karai tu tu manasaka kru kru hai nang chundan po dal nyet nyom ne tam dan tesana ka phsai tu tu manasaka rue ko nijei tha phesa angkle ke tha fan manasaka chundan po kena nijei phesa jeung ve rieng veng tu tu nikichuan manasaka kena ko ka hau tha ne salang ping chat tu tu manasaka chundan po nyet nyom kru kru le ban cheung chol mo tesana hai ni nang hai nang nyet nyom le mten ban cheung chol mo tesana som chundan po mun tuk mun tong ah po អរគុណខ្ញុំដែលថ្ងៃនេះយើងមានពេលវេលាមកជួបគ្នាហើយវគ្គមិនក៏ជាវគ្គមិនដែលសិតសឹងតែជាអ្នកដឹងរឿងសង្គមខ្មែរយើងច្បាស់ហើយជាជនរងគ្រោះដោយផ្ទាល់ដែលគាត់នឹងអញ្ជើញមកចូលរួមតាមពីក្រោយនេះពេលបន្តិចទីនេះហើយយើងធ្វើដំណើរត្រុសត្រាយផ្លូវមុននេះក៏ចាត់ទុកជាការឃុំក្រងអារម្មណ៍ញាតញោមដើម្បីឲ្យមកទេសនារងចាំវគ្គមិនល្អៗអញ្ជើញចូលមកតាមពីក្រោយហើយវគ្គមិនដូចជាខ្ញុំដាលេនេះទោះជាចម្រៀងគេធ្វើឲ្យពាក្យជូនថាមុខមានមន្តស្នេហ៍ក៏ដោយប៉ុន្តែថាអានឹងគ្រាន់តែចម្រៀងពាក្យជូនទេប៉ុន្តែមុខខ្ញុំដាលេឃើញឆ្អែតបាយ3ថ្ងៃហ្នឹងអានឹងគេគ្រាន់តែថាថាទេហ្នឹងមានន័យថាពាក្យថាឆ្អែតបាយ3ថ្ងៃហ្នឹងមិនមែនអាក្រក់ទេគឺមិនចាំមានតែគេមើលតែមុខយើងហ្នឹងក៏គេឆ្អែតតែគេឆ្អែតញ៉ាំបាយក៏គេរស់បានដែរឲ្យតែបានគេនឹកបានឃើញគេនឹកយើងហ្នឹងក៏គេឆ្អែតបាយដែរគេនឹកយើងឆ្អែតបាយដូចនៅស្រុកត្មាពីដើមតែស្រុកវាសម្បូរត្រីគេថាអូបាយតែវិចតបាយទៅទាំងគួយមឹកស្ទឹងស៊ីបាយទៅមើលមឹកត្រីត្រីវាមឹកតកទុយគ្នាហ្នឹងបាច់ចាំទៅរយស្ទួយត្រីទៅអីវាមឹកត្រីតកទុយគ្នាហ្នឹងហ្នឹងហើយវាសម្បូរត្រីពេកហើយតាមាស្មារតីលើករឿងនេះបន្តិចត្រង់ថាយើងប៊ូហើយគេមកអោយរំលឹករឿងចាស់ទេរឿងកាលពីក្មេងស្រុកតាមាដើរលើកតំពងរស្័យត្រីខ្ជិងប្រពន្ធក៏ដែរបើត្រីខ្ជិងសាក់មួយ3 4គីឡូហ្នឹងហ្នឹងហើយហើយសំងៃស្ទើរតែបាត់មុខអាត្រីខ្ជិងហើយដែលកើតមកទឿនត្រីខ្ជិងត្រីកជូនកើតទឿនអាត្រីពីរហ្នឹងឯងអាត្រីកជូនដូចត្រីចដោតែក្បាលស្រួយដល់ពូសងឲ្យវាអស់ហើយវាមិនដឹងទៅរស់នៃណាហើយក្រៅពីរឿងនឹកធម្មជាតិនឹកស្ទឹងនឹកស្រុកនឹកស្រែហ្នឹងនឹកផ្លែឈើថ្ងៃមុនរំលឹកឲ្យញាតិញោមកើតស្គាល់ផ្លែឈើមួយផ្លែបង្គូហើយនឹងផ្លែស្រកុំហើយគាត់ថាមិនដឹងថាផ្លែបង្គូនិងផ្លែស្រកុំនឹងយ៉ាងម៉េចហ៎ហើយបានគេពាកសម័យថ្មីនេះគេហៅផ្លែល្មុតព្រៃដល់តែសេពាកថាល្មុតព្រៃទៅឃើញចាញ់មកហ្មងប៉ុន្តែវាផ្លែស្រួយស្រួយហើយក៏អូបឈ្ងុយហ្នឹងពេលដែលយើងបេះយកមកដាក់បន្ទុំនៅនឹងជ្រុកស្រូវទៅព្រឹកឡើងទៅយកមកវាមានទឹកដមមិនមែនដោយល្មុតល្មុតអត់មានទឹកដមទេសង្គមមានទឹកដមកាន់មកសើមហ្មងគឺយើងកាត់ពងវាមកហើយហើយនឹកឃើញថាបើស្រុកនេះវាអត់សន្តិភាពអាត្មាមានឱកាសទៅរោដាំអាដើមឈើដែលអាត្មាស្រឡាញ់ហ្នឹងឯងដើមឈើដែលអាត្មាស្រឡាញ់ថាគូតារោវាមកទុកវិញព្រោះវាល្អទី1គឺស្រគុំទី2សាម៉ៅព្រីទី3គឺបង្គូតែបង្គូហ្នឹងគឺសម្បូរមែនទេផ្លែក្រហមក្រហមហើយរសជាតិរសជាតិដូចណែផ្អែមផ្អែមតិចចំណានបងហ្នឹងផ្លែបង្គូបើវាដាច់ពុយហ៎និយាយប៉ះដោយសារញោមដាលេលរឿងពីរឿងឃើញមុខឆ្អែត3ថ្ងៃហ្នឹងមកពីមុខវាស្អាតហើយម្បាក់ស៊ីបាយក៏ឆ្អែតដែរហ្នឹងក៏ស្មារតីលើកពីរឿងទឹកស្ទឹងលើកពីរឿងណែត្រីនៅស្រុកស្មារតីសម្បូរហើយព្រីឈើក៏ច្រើនតែសងថ្ងៃនេះវាអស់ហើយដោយសារវាសន្តិភាពពេកបើវាសន្តិភាពពេកទៅអស់ធម្មតាស្រុកដល់អត់សន្តិភាពបានវាមានធនធានដល់មានសន្តិភាពវាអស់ធនធានព្រោះមានសន្តិភាពគេមានឱកាសកាប់ព្រីណែពួកគេមានឱកាសបំផ្លាញហើយអញ្ញាដែលកាប់ព្រីហ្នឹងវាកើតជាទៅជាអញ្ញាមកពីមិនមានអីសោះដល់តែប្រើប្រាស់ព្រីរបស់ជាតិបែរទៅជាបានអញ្ញាវិញណែណែពួកហើយយោងទៅលើប្រធានបទថ្ងៃនេះញោមដាលេក៏បានលើកបញ្ជាក់មកហើយថាអំពើហឹង្សាតាំងពីឪពុកតកូនណាអំពើសាហាវខូខើពីឪពុកតកូនយើងបើប៉និតមើលមរតកហ៊ុនសែនគាត់បានបន្សល់មរតកអីអោយកូនរបស់គាត់ដែលធំជាងគេហើយមនុស្សគ្រប់គ្នាមើលឃើញយើងឃើញមរតក4សំខាន់ដែលហ៊ុនសែនបានបន្សល់ពីឪពុកតកូនមរតកទី1គឺមរតកហឹង្សាចន្ទនពូមរតកហឹង្សានេះកាលពីនៅក្រមពូហ៊ុនសែនកាន់ណាចកាលពីហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីសម្ងាយគាត់ជានាយករដ្ឋមន្ត្រីដែរប៉ុន្តែជានាយករដ្ឋមន្ត្រីក្រោយខ្នងពីក្រោយខ្នងកូនឬក៏ថានាយករដ្ឋមន្ត្រីទៅលើក្បាលកូនណែមែនហ៊ុនម៉ាណែតនឹងជានាយករដ្ឋមន្ត្រីដែរហ៊ុនសែនជានាយករដ្ឋមន្ត្រីកាលហ៊ុនសែននៅជានាយករដ្ឋមន្ត្រីគាត់ប្រើក្រមបាតដៃទី3ហើយគាត់បានបន្លឺជាពាក្យហឹង្សាថាស្ដាយណាស់ដែលបានសម្លាប់ពួកអ្នកឯងកាលធ្វើបាតកម្មឆ្នាំ2013នេះជាមរតកហឹង្សាហ៊ុនម៉ាណែតបានដឹកនាំនាយករដ្ឋមន្ត្រីខ្ល้ายជានាយករដ្ឋមន្ត្រីដែលអូប្លេតអយឬក៏អូប្លិចអយដោយលួចលាក់ហ៊ុនម៉ាណែតបាននាយករដ្ឋមន្ត្រីនេះមិនមែនបានដោយចំហទេណាញាតញោមគុំយល់ច្រឡំណាដោយពួកមេដាធម្មជាតិគាត់ថាគុំច្រឡំថារដ្ឋាភិបាលនេះនឹងកែប្រែអំពីការកាប់បំផ្លាញព្រៃមកថេរសាព្រៃគុំច្រឡំហើយអាត្មាគាត់សរសើរក្រុមយុវជនហើយមិនបាញ់មិញនេះខំកាត់វីដេអូពួកយុវជនទាំងអស់នោះដាក់បង្ហោះនៅលើ Facebook ប៉ុន្តែវាអត់លូតចន្ទនពូខំបង្ហោះរួចហើយតែវាមិនឃើញលូតឲ្យបានយកមកដើម្បីដាក់បង្ហាញឲ្យញាតញោមទាំងអស់គ្នាបានឃើញណែដល់ខំព្យាយាមរត់ដែរបើមិនដឹងតែមូលហេតុអីបានជា
តែមកបងហោះអា Facebook នឹងហើយ Facebook ក្រុមយុវជនដែលពេលគេចាប់ពួកគាត់ហ្នឹងតែវាអត់ឃើញយ៉ាងណាពូហើយសង្ឃឹមថាវានឹងលូតនៅពេលក្រោយចុះបើសិនជាខ្ញុំដលេមាន Facebook ផ្សេងយើងយកមកប្រៀបធៀបប៉ុន្តែមុននឹងយកវីដេអូពួកយុវជននឹងមកដាក់ប្រៀបធៀបជាមួយនឹងជនពាលស្រីស៊ីណាហ្នឹងយើងជជែកឲ្យល្អិតអំពីមរតកហ៊ុនសែនទៅហ៊ុនម៉ាណែត4យ៉ាងដែលតាមលើកមរតកជុំវីដេអូហ្នឹងគុនចាស់បង្ហោះនៅណាគុនបង្ហោះនៅ Facebook តាមតាំងពីយូរណាស់មកហើយវាអត់លូតអស់ហ៎អូគណនឹងជាមួយនឹង error ប៉ុន្តែ Facebook ហ៊ុនស្រីស៊ីណាហ្នឹងតាមដាក់ក្នុងក្រុមឲ្យខ្ញុំទាញពីក្នុងក្រុមមកបានណាគណចាំបើគុនអាចផ្ញើវីដេអូដែលបង្ហោះហ្នឹងចូលក្នុងក្រុមបានទេក៏វែងពេកគុនវីដេអូហ្នឹងវាវែងពេក9នាទីអត់អត់បានវាអត់ support មកទៀតទំហំវាធំពេកវាដាក់បានអញ្ចឹងបានចូលចិត្តជ្រឹះយកជាមួយអញ្ចឹងនេះបានជាវាចំណាយពេលយូរគណាណាវាចំណាយពេលយូរបងហ្នឹងហើយញ៉ាំចេះស្ដាគេទំដោះសក់រយរយហើយទំសក់ពីបុហ៎ការសក់យាយគេគុនណាការដែលយាយគេចែកខានហ្នឹងគណាណាបើបានអោយបុះ3ថ្ងៃល្អប្រដំហ្នឹងគាត់ហ្នឹងគណាចាំមើលប្រហែលជាមានពេលហើយទៅបុះនៅវត្តភ្នំសរៃហ្នឹងបុះបាន4-5ថ្ងៃល្អដែរបងគណាហើយបានអោថ្វាយគុំដល់អញ្ចឹងទៅវាល្អជារូបមន្តមួយល្អដែរបងបុះហើយគេថ្វាយគុំប៉ុន្តែថ្ងៃដែលយើងពំបុះកូនយើងដើរពំជីកកូនណាដើរពំជីកដល់ទៅពេលកូនបានពាកកពាកស្បងចវអោថ្វាយគុំម្ដងនឹងការពីកូននៅកោសក់ហ្នឹងកូនវៃក្បាលអោដល់ទៅពេលដល់ទៅពេលណាកូនបានពាកស្បងចវទៅលេងកាន់តែមានឱកាសទៀតអោថ្វាយគុំរហូតហ្នឹងគណាប៉ុណ្្នឹងយើងងាកមកចំណុចមរតក4យ៉ាងដែលហ៊ុនម៉ាណែតហ៊ុនសែនបានសល់ឲ្យហ៊ុនម៉ាណែតទី1គឺមិនសល់មរតកហិង្សាទី2គឺហ៊ុនសែនបានមិនសល់មរតកអយុត្តិធម៌អង្គការពីហ៊ុនសែននៅធ្វើជានាយករដ្ឋមន្ត្រីពេញមុខអំណាចពេញដៃគិតបង្កើតអំពើអយុត្តិធម៌សម្រាប់មនុស្ស3ក្រុមធំធំក្រុមទី1គឺក្រុមគណៈបកក្រៅរដ្ឋាភិបាលហៅថាគណៈបកប្រឆាំងគិតបង្កើតអំពើអយុត្តិធម៌សម្រាប់ក្រុមគណៈបកប្រឆាំងហើយហ៊ុនសែននេះបានបង្កើតអំពើអយុត្តិធម៌តាមរយៈអំពើហិង្សាប្រើប្រាស់ចុងកណ្ដុងបាញ់ប្រហារសម្លាប់កណ្ដាលទីក្រុង5-6កក្កដា97ហ្នឹងសិតតែរឿងហិង្សានយោបាយដែលហ៊ុនសែនបានធ្វើហើយហ៊ុនម៉ាណែតរៀនតាមហើយហ៊ុនសែនបានបង្រៀនហ៊ុនម៉ាណែតឲ្យធ្វើជាបុគ្គលហិង្សាតាមឪពុកនេះតាមរយៈចាត់ចែងឲ្យកូនគិតខ្លាយទៅជាអ្នកដឹកនាំនៅក្នុងជួរយុធាខ្មែរខ្លាយទៅជាទាហានឪពុកទាហានកូនទៅធ្វើទាហានឪពុកវាទាហានអកជាងកូនត្រង់ថាឪពុកជាទាហានកម្មាភិបាលជាទាហានកម្មាភិបាលដែលសម្លាប់ខ្មែរយ៉ាងរង្គាលក្នុងសម័យ3ឆ្នាំ8ខែ2ថ្ងៃហ៊ុនសែនជាមីកម្មាភិបាលមានប្រវត្តិរូបពីអៅខ្មៅដាក់ក្របែកយ៉ាងគេអញ្ចឹងបើយើងមើលរូបហ៊ុនសែនណាទម្រង់នៃការចូលរួមក្នុងកិច្ចការជាតិគឺហ៊ុនសែនចាប់ផ្ដើមបង្ហាញរូបភាពទី1គឺក្របែកហ្នឹងមកអញ្ចឹងហ៊ុនសែនចេះខ្លាំងជាងគេកាន់កំភ្លើងនឹងក្របែកហើយអ្វីដែលហ៊ុនសែនបានធ្វើគឺបង្កើតអំពើហិង្សានិងបន្សល់មរតកហិង្សាទុកឲ្យកូន5-6កក្កដាហ៊ុនសែនបានសម្លាប់មនុស្ស3ក្រុមមនុស្សក្រុមទី1គឺក្រុមទាហានរបស់ហ៊ុនសែនមនុស្សក្រុមទី2គឺក្រុមចុងក្រោយរបស់ក្រុមតាមុកហើយមនុស្សក្រុមមួយចំនួនទៀតគឺក្រុមអ្នកដែលមានទឹកចិត្តជាតិនិយមមកពីគណៈបកមូលីណាកានិងគណៈបកលូតាសិនសាននេះអញ្ចឹងក្រុមទាំងអស់ហ្នឹងហ៊ុនសែនបានសម្លាប់5-6កក្កដានៅឆ្នាំ1998ហ៊ុនសែនបានប្រើប្រាស់អំពើហិង្សាដើម្បីដណ្ដើមអំណាចយោទាំងស្រុងគឺសម្លាប់ពួកគណៈបកហ៊ុនសែនពេកដែលនៅសេសសល់សត្វសម្លាប់បោះទឹកម្ដងសម្លាប់ទៅកប់ចូលក្នុងព្រៃបំបត្តិដានហើយនៅឆ្នាំ1998តដែលហ្នឹងពេលមានធ្វើបាតកម្មហ៊ុនសែនបានប្រើប្រាស់ហិង្សាសម្លាប់មនុស្សច្រើនសម្បើមណាស់យកទៅបោះចោលនៅពីកនីលនោះនៅជ្រុងពីកនីលនោះនេះអ្វីដែលហ៊ុនសែនបានធ្វើនេះជាមរតកដែលហ៊ុនសែនបានធ្វើហើយដល់សល់បានមកដល់ហ៊ុនម៉ាណែតសម្ងាយគឺហ៊ុនម៉ាណែតចេះធ្វើអាហ្នឹងចេះធ្វើអំពើហិង្សាតាមអូនហ្នឹងព្រោះនេះជាមរតកដែលអូនមិនសល់អោយអញ្ចឹងអាត្មាបានរំលឹកពីចំណុចឯចំណុចទី1គឺមរតកហិង្សាចំណុចទី2គឺមរតកអយុត្តិធម៌មរតកអំពើអយុត្តិធម៌ដែលហ៊ុនសែនបានធ្វើគឺគាត់ចាប់ដើមធ្វើទៅលើក្រុមគណៈបកប្រឆាំងគាត់ចាប់ក្រុមគណៈបកប្រឆាំងចាប់ក្រុមគណៈបកប្រឆាំងរហូតដល់គាត់ប្រើពាក្យថាសោកស្ដាយណាស់ដែលគាត់មិនបានសម្លាប់សមាជិកគណៈបកប្រឆាំងនៅឆ្នាំ2013ដែលបានបង្ហាញនៅឆន្ទៈការពារសិលឹកឆ្នោតនិងការពារអំណាចរបស់ប្រជាពលរដ្ឋដែលគាត់បានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនៅឆ្នាំ2013ហ៊ុនសែនបង្ហាញពាក្យសោកស្ដាយថាមិនបានសម្លាប់ប៉ុន្តែក្រៅពីបង្ហាញពាក្យថាបានសម្លាប់ហ៊ុនសែនថាចាប់ដើមចេញមួយវៃមួយក្រៅពីចាប់ដើមចេញមួយវៃមួយហ៊ុនសែនចាប់ចូលគុករាប់រយនាក់នៅពេលហ្នឹងអញ្ចឹងការចាប់មនុស្សមកពីគណៈបកប្រឆាំងយើងមើលទៅច្រើនលឹះលុបឲ្យតែអ្នកណាមានភាពក្លាហានជាមួយជាតិហ៊ុនសែនចាប់ដាក់គុកហើយក្រុមមនុស្សទី2ដែលក្រុមហ៊ុនសែនចាប់ដាក់គុកគឺក្រុមសកម្មជនដីធ្លីក្រុមសកម្មជនដីធ្លីនៅពេលហ្នឹងយើងឃើញសកម្មជននៅស្រុកថ្ពងខេត្តកំពង់ស្ពឺសកម្មជនមកពីស្រុកស្រែអំបិលខេត្តកោះកុងសកម្មជនមកពីស្រុកឆ្លងខេត្តកោះចេះសកម្មជនមកពីស្រុកជីក្រែងខេត្តសៀមរាបសកម្មជនមកពីស្រុកត្បែងមានជ័យខេត្តព្រះវិហារសកម្មជនមកពីស្រុកបាណន់ខេត្តបាត់ដំបងនៅម្ដុំបឹងកពីងពួយឃើញទេមកហ៊ុនសែនបង្កើតអង្គការអយុធធម៌ចាប់ពួកសកម្មជនដីធ្លីស្ទើរទូទាំងប្រទេសចាប់ស្ទើរទូទាំងប្រទេសហើយដុតទីចោលទៀតឆ្នាំ2019ហ៊ុនសែនប្រយុទ្ធចុងក្រោយគឺនៅស្រុកព្រៃនុបខេត្តកំពង់ខេត្តព្រះសីហនុនៅស្រុកព្រៃនុបខេត្តព្រះសីហនុនៅពេលហ្នឹងគឺម្ចាស់ដីជាស្ត្រីដែលមានវី
ប្រហែលជាម្ដុំ50ឆ្នាំហើយគាត់ជាស្ត្រីក្រីក្រមានជំងឺប្រចាំកាយសុំស្លាប់លើផ្ទះរបស់គាត់ព្រោះគាត់ដឹងថានឹងស្លាប់ហើយគាត់មិនអាចរស់នៅបានយូរទេស្ត្រីម្ចាស់ដីម្ចាស់ផ្ទះសុំស្លាប់លើផ្ទះយប់ចុងក្រោយហ៊ុនសែនអត់ឲ្យនៅក្រឹមតែក្រុមហ៊ុនសែនដុតផ្ទះពីយប់អត់ពីថ្ងៃយប់ឡើងគាត់ដេកស្លាប់លើដីរបស់គាត់ដេកស្លាប់លើដីអញ្ចឹងមានន័យថាក្រឹមតែសុំស្លាប់លើផ្ទះខ្លួនឯងក៏ស្លាប់មិនបានដែរហើយស្លាប់លើដីខ្លួនឯងនោះមិនមែនស្លាប់ដោយស្រួលទៀតបាំងតង់ស្លាប់លើដីខ្លួនឯងនេះជាអំពើអយុត្តិធម៌ដែលហ៊ុនសែនបានធ្វើហើយហ៊ុនម៉ាណែតចាប់ដើមដឹកនាំប្រទេសក៏ធ្វើដូចអូដែរហ្នឹងចំណុចទី3មរតកដែលហ៊ុនសែនបានបន្សល់ឲ្យកូនគឺអំពើភូតភរការភូតភរកាលពីហ៊ុនសែននៅគឺបង្ហាញអំពីការរីកចម្រើនគ្រប់វិស័យតាមគោលនយោបាយជំនាញគីងគក់កណ្ដាប់ដៃដែកហើយបន្ទាប់មកអូអ៊ូតបន្តថាអូប្រើគោលនយោបាយចតកោនគោលនយោបាយចតកោនរំកិលរំកិលតាមជំនាញគីងគក់អានឹងរបៀបភរហើយគោលនយោបាយចតកោនរំកិលតាមជំនាញគីងគក់រីកចម្រើនគ្រប់វិស័យហើយទីក្រុងមួយមួយខ្ល้ายទៅជាទីក្រុងគុជអស់នៅពេលនេះដល់ពេលត្រាក់ភ្លេងមកលិចទឹកខូចម៉ូតូខូចឡានណានឹងដោយសារស្នាដៃជំនាញគីងគក់វាពុលអាឈាមគីងគក់នោះណាពុលឈាមគីងគក់ហើយញាតញោមដែលចាញ់បោកពួកគីងគក់នឹងគឺថារងគ្រោះហ្នឹងមកអានឹងមរតកភូតភរមរតកភូតភរហ៊ុនម៉ាណែតមិនទៅម្ចាស់ពេលធ្វើនយោបាយរដ្ឋអូវាពន្រៀនតាំងពីវានៅទូចហ្នឹងអូវាពន្រៀនដកដៃពន្រៀនឲ្យតែរឿងភូតភរឲ្យតែនិយាយកុហកហ្នឹងរៀនតែនិយាយកុហកប៉ុន្តែអាកូនក្រិនបើបន្តិចវាកុហកមុខញញឹមអូកុហកមុខហឹងសាទៅខុសគ្នាប៉ុណ្ណឹងទេព្រោះធម្មតាល្ខោនគេសម្ដែងឲ្យទូខុសគ្នាតែណាគេទៅរឿងពីររឿងដាក់ទូតែមួយវាទូតែមួយក៏សម្ដែងសាច់រឿងខុសគ្នាពេលខុសធ្វើតែពេលខុសធ្វើស្លូតយ៉ាងដែរអញ្ចឹងមរតកដែលហ៊ុនសែនបន្សល់ទី3ឲ្យកូនរបស់ខ្លួនគឺមរតកភូតភរហើយមរតកភូតភរនេះហ៊ុនសែនបានធ្វើក្រៅពីបង្អួតគោលនយោបាយហ៊ុនសែនបង្អួតអំពីស្នាដៃបង្អួតអំពីស្នាដៃនឹងគឺថាប្រាក់សំបរទេសទេធ្វើសាលារៀនប៉ុន្តែដាក់ឈ្មោះខ្លួនឯងសូម្បីតែដាក់តាមមុខបន្ទប់ទឹកមុខប្រគួនអាចក៏ដាក់ឈ្មោះអំណោយរបស់សម្ដេចដៃជូនដែរណាឈ្មោះសាលារៀនគេមានពីដើមដៃតាពេលហ៊ុនសែនទៅធ្វើហ៊ុនសែនចង់ដូរឈ្មោះស្រាប់តែដូរចំមកឈ្មោះសាលាមួយនៅអេស្រុកនៅខេត្តសៀមរាបសាលាព្រីជ្រូកហើយដល់គេដាក់សាលាបឋមសិក្សាព្រីជ្រូកដល់ពេលដូរសាលាបឋមសិក្សាហ៊ុនសែនព្រីជ្រូកគេដើគេដាក់តនឹងថាអឺល្អមកកុំប្រាប់វាឲ្យវាដាក់ហ្នឹងហើយចាំវាដាក់រួចចាំយើងនឹងមានទេមានអីគេអាហ៊ុនសែនព្រីជ្រូកបានតែពីនេះឆ្នាំអានឹងដឹងខ្លួនតែជុំអញជ្រូកព្រីតាអាហ៊ុនសែនព្រីជ្រូកហ្នឹងគឺហ៊ុនសែនជ្រូកព្រីជ្រូកវាដើស៊ីតារបស់ព្រីណាអញ្ចឹងហ៊ុនសែនមនុស្សជ្រូកព្រីតាជ្រូកស្រុកក្រិនបើស៊ីកន្ទក់ស៊ីដើមជែកប៉ុន្តែជ្រូកព្រីបែបហ៊ុនសែនហ្នឹងគឺថាស៊ីតាចិនលៀនស៊ីតាគីងគក់ស៊ីតាអីណាពេញទៅពេញព្រីហ្នឹងមកហើយដល់ពេលបានភូតភរគេសុំលុយបរទេសតាមរយៈប្រើឈ្មោះខ្មែរប្រទេសខ្មែរស្រាប់តែធ្វើសាលារៀនគេសាលាបឋមសិក្សាព្រីជ្រូកគេដាក់មកហើយគេមិនខ្វល់ដាក់ឈ្មោះបុគ្គលទេស្រាប់តែឯងនេះហក់វ៉ាវទៅដល់ដាក់សាលាបឋមសិក្សាហ៊ុនសែនព្រីជ្រូកហ្នឹងហើយតែចេះតែធ្វើអញ្ចឹងទៅអានឹងស្រុកនៅសៀមរាបខេត្តអាត្មាហ្នឹងឯងប៉ុន្តែមូលហេតុអីដោយសារហ៊ុនសែនវាភូតភរច្រើនហើយរហូតដល់មានពាក្យជូនរបស់ខ្មែរថាភូតច្រើនចាញ់អាត្មាអញ្ចឹងហ៊ុនសែននឹងភូតច្រើនទៅចាញ់អាត្មារហូតដល់គេបោកដាក់ឈ្មោះខ្លួនឯងជាជ្រូកព្រីហើយអត់ដឹងខ្លួនទេណែតែមិនដឹងខ្លួនចុងក្រោយវាស្ដាយគេថតជាប់បាត់ហើយណាហ៊ុនសែនព្រីជ្រូកហ្នឹងគេថតទុកមនេះគាត់អញ្ចឹងតែគុណដូចកាលជំសម័យកូវីដហ្នឹងចិនគេចំអកហៅថាមនុស្សឈ្លោះមិនច្រាស់ទៅណាយកមកអួតយកអួតហើយខំអអបានតែ2ថ្ងៃស្រាប់តែពីក្រុមពួកយើងនេះបកស្រាយទៅថាពួកដើរបញ្ចាស់ទឹះមានតែមនុស្សឈ្លោះតែបើនិយាយពីពួកបើកឡានវិញតែបើកបញ្ចាស់ទីគេហ្នឹងគឺពួកមនុស្សភ្លឺអត់មានបាត់ការចោហើយដល់ពេលហ្នឹងបាត់ផុតមិនដឹងឃើញមានអាណាចក្រអារឿងបរិសង្ហាដើរបញ្ចាស់ទីទីអត់មានអាណាចក្រទេវាអត់ដឹងមានន័យថាហ៊ុនឈ្លោះអត់ដឹងថាខ្លួនឯងឈ្លោះក្នុងនឹងមនុស្សឈ្លោះលេងដឹងខុសដឹងត្រូវអញ្ចឹងពាក្យហ្នឹងវាសំតែនឹងយើងប្រើថាហ៊ុនសែននេះលងនឹងអំនុតឈ្កួតលេងដឹងខុសដឹងត្រូវតែសំបីតាគេថាគេលេងដឹងប្រកាសទីណអមានក្រោយមកទៀតហ្នឹងគាត់លងទៅនឹងអំនុតគាត់ហើយគាត់ថាពេលដែលគាត់ងាប់ទៅគាត់ចុះទៅឋាននរកទៅរកចង់គំនិតគាត់ទៅរកអាត្មានៅឋាននរកគេវាឈ្កួតដល់ប៉ុណ្ណឹងហ៎នេះសក់ចិត្តផ្ដាច់ញាខ្លួនឯងចុះទៅនរកអាគេទៅឋានលឺសោះហ្នឹងអញ្ចឹងបានអាត្មាចង់ចម្រិនពោប្រាប់ញាតញោមថាបើយើងចេះក្រឡេកមើលទាំងវើហ៊ុនសែននឹងបើកតែជិះស្ដាប់អំពីភាសាដែលហ៊ុនសែននិយាយយើងដឹងថាហ៊ុនសែនជាដេរិឆានយើងដឹងច្បាស់ថាហ៊ុនសែនជាដេរិឆានព្រោះនរកក៏ជាប្រភេទដេរិឆានមួយដែរជ្រូកក៏ជាប្រភេទដេរិឆានមួយដែរបើសិនហ៊ុនសែនជាមនុស្សអាណាទៅពេញចិត្តឲ្យគេដាក់ឈ្មោះខ្លួនឯងហ៊ុនសែនព្រីជ្រូកហ្នឹងហ្នឹងហើយហើយបើសិនជាហ៊ុនសែនតាំងខ្លួនទីនេះដឹកនាំបានកសាងអំពើល្អជានេះមានបុណ្យមិនបានរត់មកទៅឋាននរកមានន័យថាហ៊ុនសែនបានដឹងអំពីអំពើនរករបស់គាត់អំពើដែលគាត់ធ្វើហ្នឹងគឺទៀងតែនឹងត្រាកទៅនរកអញ្ចឹងបានក៏រត់មកទៅបើខឹងនឹងអាត្មាជាអាត្មាក៏តាមត្រួតឯនៅឋានស៊ូអញ្ចឹងចុះដាក់មាត់អព្រួអញ្ចឹងទៅប៉ុន្តែនេះរត់មកទៅនៅឋាននរកនេះអាគីអត់ទៅសោះហ្នឹងហើយមិនបានដឹងថាគេទៅនរកមិនបានទៅនរកទៅខ្លួនឯងឯងមកខ្លួននឹងសាងទុកដើម្បីខ្លួនឯងឯងគុំចាស់ដូចជាគាត់បាក់ស្បាតតាំងពីថ្ងៃដែលគាត់ប្រើពាក្យថាគាត់ទៅតាមរករិគុណនៅឋាននរកមកដូចតាំងពីហ្នឹងមកដូចលែងហ៊ាន
ចេញឈ្មោះរិទ្ធគុណជាសាធារណៈឬក៏លែងហ៊ានឆ្លើយឆ្លងពាក់ព័ន្ធទៅនឹងរិទ្ធគុណស្ងាត់បាត់រហូតគុណចាស់តាមពីពេលនោះឡើយយើងមកប្រុសក្រយពេលលេថាតាមរោនរក់ទៅមកវត្តសំតុនទីគេចូលក្បាលស្បែកជើងអញ្ចឹងវាទៅនឹងរោត្រឡប់ទៅវិញដូរដូរថ្ងៃខែឆ្នាំកណើតបណ្ដោយគេណាថ្ងៃខែឆ្នាំកណើតហ៊ុនសែនហ្នឹងគឺគេដាក់ឆ្នាំគេដាក់ថ្ងៃទី4ខែ4ប៉ុន្តែក្រោយពេលដឹងខ្លួនថាគេវាយក្បាលទៅនឹងជើងថាអស់រិស័យក៏ត្រឡប់ទៅវិញដាក់ថ្ងៃទី5ខែសីហាបានគេមកជីកជីកព្រែកជីកហ្វូណុននៅស្រុកខ្មែរថ្ងៃខែសីហាហ្នឹងគឺគេដាក់ថ្ងៃហ្នឹងឯងថ្ងៃខែឆ្នាំកណើតគេហ្នឹងឯងហើយមានមីចេះស៊ីជោស៊ីមជូអស់តង់កញ្ជើហ្នឹងវាត្រៀមតកក្បាលដាក់អានឹងលេងហ្នឹងបានមានញោមម្នាក់គិតមកសើបប្រាប់អាត្មាថាតែគុណជួយប្រាប់មីចេះផងថាអ្នកកោសក់បូជាព្រែកជីកហ្វូណុនណាមិនគិនអស់ចាទេកាត់ក្បាលបូជាអានឹងបានអស់ចាអាត្មាថាអត់ហ៊ានថាទេព្រោះអានឹងវាដូចថាវាធ្ងន់ពេកអញ្ចឹងបើអ្នកណាថាចង់បញ្ចូលមីចេះស៊ីមីជូថាដើម្បីឲ្យបង្ហាញក្នុងប្រវត្តិសាស្ត្រឲ្យសល់ដូចជាចវាយគួយមុននឹងឲ្យយូនកាត់ក្បាលគាត់ធ្វើរឿងអស់ចាសម្រាប់ជាតិគាត់អញ្ចឹងបើមីចេះចង់បានរឿងអស់ចាគុំប្រាថ្នាត្រឹមកោសក់ធ្វើលឺពីកោសក់ទៅបើចង់ដល់ហើយគណៈគុំចារីបើសិនជាគាត់តាំងចិត្តអញ្ចឹងមែនបើសិនជាគាត់ហ៊ានកាត់កកគាត់យកទៅតម្កល់កោរថាអាការថាសាងសង់ព្រៃជីកគឺជាប្រពៃណីទំនៀមទម្លាប់សាសនាព្រហ្មញ្ញសាសនាដែលខ្មែរបុរាណយើងកសាងជាបូជាយ៉ាញ់គណៈបូជាយ៉ាញ់ឬក៏ថាធ្វើជាវិញ្ញាណស័ក្តិសិទ្ធិថែរក្សាសំណង់ថែរក្សាស្ពាននោះបើគាត់សុខចិត្តកាត់ក្បាលគាត់មែនគណៈសូមប្រកាសជាសាធារណៈនឹងចូលរួមបង្កប់ជាមួយនឹងស្វាយខ្ចីមួយតោនគណៈសុខចិត្តចេញឲ្យស្វាយខ្ចីមួយតោនបង្កប់ជាមួយគាត់ដើម្បីកុំឲ្យគាត់ការពារទៅគាត់ខ្វាត់មានអីទួលទៀនណាគុនចាស់ចំណុចត្រូវហើយដើម្បីកុំឲ្យខ្មោចអត់អាហារកុំឲ្យខ្មោចអត់អាហារតែមានខ្មោចនឹងអាហារហើយបើខ្មោចនឹងងឹបមិនបាច់ចាំសែនម្ហូបអាហារដាក់មកថាទេទីងតែស្វាយតសែនទៅល្អស្វាយខ្ចីកុំចាស់ស្វាយខ្ចីស្វាយខ្ចីណាស្វាយស្វាយទុំអត់បានទេខឹងយើងវិញស្វាយទុំខឹងព្រោះអានឹងវាខុសសារធាតុគាត់ណាគាត់ត្រូវការស្វាយខ្ចីអញ្ចឹងបានសកលេខមើលទៅមនុស្សនឹងវាអស់លេខដាក់ត្រង់ថាប្រាថ្នាធ្វើរឿងដែលប្រជាជនគេមើលមកឃើញថាជារឿងខុសឆ្គងប្រាថ្នាដើរបញ្ច្រាស់ទឹះអាប្រាថ្នាតកក្បាលបូជាប្រជាជនណាស្មើនឹងដើរបញ្ច្រាស់ទឹះដែលគេប្រឆាំងមនុស្សគេមើលមកឃើញដូចខ្ញុំសខាធ្វើបတ်ចម្រៀងថាប្រជាជនបោកទេណាណាហើយគេមើលឃើញថានឹងទាំងវើបោកប្រាស់មិនបានតកក្បាលយ៉ាងមានន័យថាមនុស្សនឹងវាបញ្ច្រាស់ទឹះដែលមនុស្សវាមិនដឹងអីដែរគណៈហើយឥឡូវយើងកលេចមកខាងមរតកហ៊ុនសែនដែរសមាជជែកមិញអាមរតកទី3គឺមរតកនៃការពុទ្ធោកលេចទៅលើមរតកទី4ដែលហ៊ុនសែនបានបន្សល់ទៅអុយហ៊ុនម៉ាណែតគឺមរតកនៃការឈឺចាប់តាមរយៈការបំផ្លាញសេដ្ឋកិច្ចនៅពេលដែលហ៊ុនសែនកាន់កាប់អំណាចគិតព្យាយាមរំលាយគណៈបកសង្គ្រោះជាតិហើយធ្វើអុយសេដ្ឋកិច្ចខ្មែរធ្លាក់ដល់សូន្យរួមផ្សំនឹងកូវីដ19ផងហ៊ុនសែនបានលេចថាមកពីបញ្ហាជំងឺសកលទៅសេដ្ឋកិច្ចកម្ពុជាធ្លាក់ក្រោមសូន្យនៅពេលនេះប៉ុន្តែមកដល់ម៉ោងនេះមរតកដែលហ៊ុនសែនបន្សល់ទាំង4ហឹង្សាអយុធធើពូតផោនិងសេដ្ឋកិច្ចអាមរតកសេដ្ឋកិច្ចក្រមសូននេះហ៊ុនសែនបានធ្វើរួចហើយដល់មកដល់ហ៊ុនម៉ាណែតតើហ៊ុនម៉ាណែតធ្វើអីហ៊ុនម៉ាណែតធ្វើហឹង្សាគឺក្រោយពីហ៊ុនម៉ាណែតបានផ្លាយខ្លួនជានាយករដ្ឋមន្ត្រីយើងឃើញហឹង្សាសង្គមទី1គឺក្មេងពេលពេញប្រទេសរហូតដល់ហ៊ុនម៉ាណែតបញ្ជាថាបើចាប់ក្មេងពេលដើរកាប់ដៅក្នុងប្រទេសមិនបានទេមិនបាច់ធ្វើជាមានដឹកនាំគេនេះហ៊ុនម៉ាណែតគេចេញបញ្ជាកាលពី2ខែមុនហើយនៅក្នុងនោះអាមរតកហឹង្សាដែលមានសល់ពីហ៊ុនសែនមកគឺមនុស្សវាអត់អីទទួលទានដោយសារបញ្ហាសេដ្ឋកិច្ចចម្ពាក់បំណុលគេម្ចាស់បំណុលទៅទៀតបំណុលកាប់នឹងកថាវកាប់នឹងខ្វែងងឹបមួយនៅខេត្តកណ្ដាលទេនេះមរតកអស់នេះមិនមែនទៅកើតទេគឺហ៊ុនសែនវាបន្សល់មកគឺញាតិញោមបើមើលមិនឃើញទេអាចច្រឡំថារឿងនេះថ្មីតែរឿងកាប់សម្លាប់រឿងក្មេងពាលនេះណាតាំងពីញោមដាលេនៅកន្លោះនេះតាំងពីហ៊ុនសែនកាត់កាប់ណាស់នេះតាំងពីអាត្មានៅនេះអាកាន់ដៅសាប់រាយអាត្មាមិនទាន់បុះនឹងមានរឿងអស់គឺរបស់នឹងវាសល់ពីហ៊ុនសែនមកវាដោះអត់ចេញទេអញ្ចឹងកុំអោយនៅសង្ស័យថាហ៊ុនម៉ាណែតហ៊ុនសែនឬក៏ពូជហ៊ុនសែននឹងមានសមត្ថភាពដោះស្រាយបញ្ហាសង្គមបានដោះអត់បានទេព្រោះអានឹងវាកើតតាំងពីដើមមកហើយហើយអាមរតកហឹង្សាដែលវាកើតឡើងដោយកត្តាធៀបសំផ្សេងៗក្នុងសង្គមមានសេដ្ឋកិច្ចគ្រឿងញៀនគ្រឿងសង្វឹងហើយអាការចែកចាយគ្រឿងញៀនមានតាំងពីសម័យហ៊ុនសែនមករហូតដល់ចាប់បានរឹបពឹនតនដល់ហ៊ុនម៉ាណែតឡើងមកនេះរឿងនឹងកើតដដែលទៀតក្រៅពីការកាប់គ្នាតាមរយៈម្ចាស់បំណុលនិងកូនណុលយើងមើលឃើញអុកញ៉ាហឹង្សាលើកដៃបាញ់ប្រហារគូដណ្ដឹងដែលមានវីក្មេងក្រិនតែទៅលឿនទីងទួយប៉ុន្តែសູ້ថាអោញ៉ាទៅបាញ់មនុស្សហ្នឹងថ្មីអត់ទេអោញ៉ាថងសរ៉ាត់បាញ់គ្នាជាមួយនឹងអីអឹងមិនជឺតដែលហ្នឹងឃើញហ៎សម្លាប់ហ្នឹងមិនជឺបាញ់សម្លាប់គ្នាហើយអាករណីហឹង្សាចងកសម្លាប់មនុស្សនេះធ្វើតាំងពីជំនិនហ៊ុនម៉ាណែតមិនទាន់ធ្វើនយោបាយរដ្ឋត្រីឆ្លាញ់ជាវឌ្ឍនាជាមួយឡៃវណ្ណៈអភិបាលខេត្តតាកែវម្លេះណាគុណចាអញ្ចឹងបើអាត្មាលើកថាមរតកដែលហ៊ុនសែនបន្សល់4យ៉ាងនេះខ្ញុំអាចនឹងឆ្លងអាចសើចថាដែលគុណចេះស្មានប៉ុន្តែទាញសតិតិអោយមើលមកឃើញអញ្ចឹងមែនណាអឹងឃើញអញ្ចឹងមែនដោយអាករណីអោញ៉ានឹងអោញ៉ាបាញ់គ្នាអោញ៉ាអឹងមិនញីជឺអោញ៉ាថងសរ៉ាត់បាល់អោញ៉ាស្រីស៊ីណាអោញ៉ាបាញ់រៀឃើញហ៎ណាអារីស៊ីណាអញ្ចឹងរឿងនេះវាសល់តាំងពីសម័យហ៊ុនសែនមកហើយ
ហ៊ុនម៉ាណែតដែលទៅស្រឡាញ់ជាវឌ្ឍនាជាមួយឡៃវណ្ណៈហើយសម្រាប់គេចោលសູ້ថាមរតកថ្មីនេះអត់ថ្មីទេព្រោះធ្វើតាមហ៊ុនសែនពីលេខស្រឡាញ់ពិសេសពីលីកាហើយឲ្យម៉ែចាត់ការទៅសម្រាប់គេឃើញហ៎ណាណាអញ្ចឹងខ្ញុំកលិចមើលរូបភាពឲ្យស៊ីជំរុញមែនតែមើលរូបភាពឲ្យច្បាស់គុំបនិតគ្រាន់តែឃើញគេថាអូនេះមុខដាឡេអូនេះមុខដែលគុណបុរុនតែងថាមើលឲ្យដល់ជំរុញក្រៅពីឃើញគ្រាន់តែមុខដាឡេហ្នឹងតើវាមានសារៈសំខាន់អីឃើញមុខដាឡេហ្នឹងឯងវាអេតបាយដោយអាត្មាថាមែនឬក៏វាលើសពីហ្នឹងវាយើងត្រូវមើលកុំឲ្យស្គាល់ត្រឹមតែមុខមនុស្សកុំឲ្យស្គាល់តែមុខឲ្យស្គាល់ចរិតឫកទាឲ្យស្គាល់ពីការលះបង់ប៉ុន្តែបើស្គាល់ក្រុមគ្រូសាហ៊ុនសែនវិញឲ្យស្គាល់ពីអំពើលេមួគ្មានលះបង់រំបលយោអីទេបើសិនជាគ្មានផលសម្រាប់គ្រូសាហ៊ុនសែនណាគ្រូសានេះអត់មានបញ្ជូនតាំងពីកូនចៅឲ្យទៅកាន់ការក្នុងស្ថាប័នរបស់រដ្ឋទេបើអត់ប្រយោជន៍បើគ្មានប្រយោជន៍កុំជឿថាគ្រូសានេះលះបង់ដើម្បីខ្មែរទុយទៅវិញមានគ្រូសាមួយនេះគឺខ្មែរជាចាប់ណាសូមកុំឲ្យញាតិញោមខ្ញុំគ្នាគ្រូសានឹងគឺមិនមែនលះបង់ដើម្បីខ្មែរទេគ្រូសានឹងចាប់ខ្មែរទាំងអស់ឲ្យលះបង់ដើម្បីគ្រូសានឹងវិញគាត់ចាស់ដើម្បីបងប្អូនយើងច្រឡំគ្នាគ្រូសាហ៊ុនសែននេះគឺយកប្រទេសខ្មែរធ្វើជាចំណាប់ខ្មាំងចាប់រាជខ្មែរធ្វើឧបករណ៍ឲ្យរោផលឲ្យហ៊ុនសែនឲ្យរោផលឲ្យគ្រូសាហ៊ុនសែនហ្នឹងបើសិនជាខ្មែរមិនមានប្រយោជន៍សម្រាប់ហ៊ុនសែនណាហ៊ុនសែនអត់ត្រឡប់ពីហាណូយពីលែកគាត់រត់ចេញពីកម្មាភិបាលរត់ទៅពឹងយូនទេគាត់អត់ត្រឡប់មកវិញទេប៉ុន្តែគាត់ដឹងថាមានប្រយោជន៍បានហ៊ុនសែនត្រឡប់រត់ពីហាណូយចូលមកស្រុកខ្មែរវិញនេះញាតិញោមប្រឌិតមើលទិដ្ឋភាពទាំងអស់នឹងឲ្យច្បាស់ទៅចំណានបងអញ្ចឹងអាត្មារំលឹកពីការប្រៀបធៀបមរតកហឹង្សាដែលសល់ពីហ៊ុនសែនមកហ៊ុនម៉ាណែតញោមបានឃើញហើយអញ្ចឹងមរតកអយុធធម៌វិញតើមរតកអយុធធម៌ដែលហ៊ុនសែនបានចាប់មនុស្សទាំង4ពួកទី1គឺពួកគណៈបកប្រឆាំងពួកទី2គឺពួកសកម្មជនដីធ្លីពួកទី3គឺពួកសកម្មជនខាងបរិស្ថានពួកទី4គឺពួកអ្នកដែលមានការប្រឆាំងជាមួយនឹងបញ្ហាសង្គមទូទៅយើងឃើញមានអ្នកខ្លះគ្នាមិនមែនជាសកម្មជននយោបាយមិនមែនជាអ្នកការពារព្រៃឈើទេហើយក៏មានអ្នកតស៊ូមតិដែរគ្រាន់តែអ្នករបរទទួលទានធម្មតាហើយត្រូវបានគេទៅរំលំពានដូចជាករណីអាជីវករពួកអាជីវករមិនមែនជាអ្នកតស៊ូមតិមិនមែនជាអីទេគ្រាន់តែជាអ្នកឈឺឆ្អាលអ្នកចង់រសារមុខរបរចង់រសារផលប្រយោជន៍ប៉ុន្តែកម្មកររោងគ្រោះអ្នកដែលលក់ក្នុងសាររោងគ្រោះមានតាំងពីដើមហេតុដោយសារគេរំលំពានទៅលើពួកអាជីវករពួកកម្មករនឹងហើយបានមានអ្នកសហជីពរបស់លោកជាវិជាមានការចូលរួមរបស់លោកសំរងស៊ីដែលខំតស៊ូមតិដំណឹងប្រាក់ខែតាំងពី20ដុល្លាររហូតដល់ឥឡូវនេះ200ដុល្លារ205ដុល្លារប៉ុន្តែវាកើតឡើងតាំងពីសំរងស៊ីចាប់ផ្ដើមបដិបដិដំងមកម្លេះគុំភ្លេចគុណសំរងស៊ីនឹងជាវិជាហើយញោមគុំភ្លេចថាការកើតសហជីពដំងណាគឺសំរងស៊ីមានសហការី2នាក់ដ៏ចំណានទី1គឺជាវិជាទី2គឺរងជនហើយបញ្ចេញមនុស្សទាំង2ក្រុមនោះឲ្យធ្វើការក្នុងវិស័យផ្សេងគ្នាក្នុងវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរនិងក្នុងវិស័យអប់រំមនុស្ស2នាក់នឹងធ្វើការក្នុងនាមជាសេនាធិការដែលជួយលោកសំរងស៊ីហើយប្រឹងជួយលោកសំរងស៊ីក្នុងរូបភាពនយោបាយតែផលប្រយោជន៍បានទៅរះខ្មែរបានទៅជន់ស្លូតត្រង់ដែលលោកសំរងស៊ីគិតឃើញនឹងភ្នែកគិតថាតើគេរួមចាក់វាយក្បាលកម្មករខ្មែរខ្មែរតែនឹងកន្ត្រៃហើយវាប្រើឲ្យធ្វើការលឹះមុំវាបើកប្រាក់ខែឲ្យ12ដុល្លារអត់មានប្រាក់ខែមុំអត់មានអីទេគឺវាគុំឲ្យធ្វើការនេះហើយជាមរតកមួយដែលអាត្មាថាទោះជាអ្នកណាគេថាសំរងស៊ីធ្វើនយោបាយចាញ់គេក៏ដោយក៏អាត្មាមើលមកឃើញថាសំរងស៊ីធ្វើនយោបាយឈ្នះឈ្នះទី1គឺឈ្នះបានទៅលើកម្មករផលប្រយោជន៍ដែលដំឡើងប្រាក់ខែតាំងពី20ដុល្លារដល់200ដុល្លារបើគុំមានការបដិបដិកម្មគណិតបង្កើតសហជីពដំបងដោយលោកសំរងស៊ីក៏គ្មានសហជីពកម្មករគ្មានសិទ្ធិសេរីដូចថ្ងៃនេះដែរអញ្ចឹងនេះជាមរតកមួយដែលសំរងស៊ីបានធ្វើបើយើងប្រៀបធៀបមរតកសំរងស៊ីនិងមរតកហ៊ុនសែនខុសគ្នាមិនយ៉ាងណីហើយបើប្រៀបធៀបពីអំណាចហ៊ុនសែនមានអំណាចទាំងអស់បញ្ជាតាំងពីក្បាលព្រះមហាក្សត្រទីសំរងស៊ីមានតែអំណាចនេះមានតការគ្រប់គ្រងពីរនេះអំណាចដែលសំរងស៊ីមានគឺអំណាចសិលធននិងភាពស្អាតស្អំរបស់គាត់នេះជាអំណាចដែលលោកសំរងស៊ីមានចំណានពូហើយប្រៀបធៀបនឹងពើអយុធធម៌ដែលពួកដែលហ៊ុនសែនបានធ្វើមកលឺមនុស្ស4ពួកនេះគឺពួកកម្មករពួកអាជីវករនេះគឺហ៊ុនសែនបានធ្វើសម្បើមណាធ្វើសម្បើមត្រង់ថាបើសិនជាចង់ដេញមនុស្សចេញពីផ្សារយកនឹងផ្សារឆេះហើយធ្វើបាបអាជីវករតាមផ្សារធ្វើបាបកម្មករតាមរោងចក្រអញ្ចឹងមនុស្ស4ពួកដែលហ៊ុនសែនបានធ្វើបាបពួកគណៈប្រឆាំងពួកសកម្មជនដីធ្លីពួកអ្នកការពារសិទ្ធិមនុស្សហើយនឹងពួកអ្នកដែលនៅការពារផលប្រយោជន៍ខ្លួនគឺពួកកម្មកររោងចក្រពួកកម្មកររោងចក្រនិងពួកអាជីវករទាំង4ពួកនេះគឺជាមនុស្សដែលទទួលរងនៅអំពើអយុត្តិធម៌ពីការដឹកនាំរបស់ហ៊ុនសែនដល់ហ៊ុនម៉ាណែតឡើងមកអាកងខ្នងកូនយូនវាប្រកាសថារក្សាអត្រាកំណើនការងារបានប្រមាណជាង 99% 99% ហើយទៅជាង 99% វាបើជាង 99% មានន័យថាម៉េចហ្នឹងជាង 99% មានន័យថាបើអាមេរិកឃើញគេដាក់មានហ្នឹងគេប្រកាសពាណិជ្ជកម្មឲ្យមនុស្សឆាប់ទិញគេថា 99.9 គ្នាណ៎ណ៎ទីណាញ់ផាញ់ណៃអានឹងជាង 99% គេថា 100% ប៉ុន្តែគេទុក 100% ទីដើម្បីឲ្យមនុស្សមើលថាអូអត់ដល់ 100 ផងណាណាអញ្ចឹងអានេះវារៀនរូបមន្តទៅក្រោយគេអញ្ចឹងបានអាកងខ្នងនឹងវានិយាយថាអត្រាការងារធ្វើរក្សាបានស្ថិរភាពជាង 99% នឹងអាមរតកនឹងវាពោពីអូវាម៉ូហើយអាសហការីនៅក្បែរហ៊ុនម៉ាណែតរៀនពោតាមនឹងប៉ុន្តែគុំភ្លេចថានេះជារឿងអយុត្តិធម៌ដែលគេបង្កើនទូលេខថាសេដ្ឋកិច្ចឡើងមិនខុសពីអូគី
បង្កើនគោលនយោបាយចាក់ធកូនជំនាញគីងគក់កណ្ដាប់ដៃដែករីកចម្រើនគ្រប់វិស័យទីក្រុងផ្លៃទីក្រុងគុយប៉ុន្តែយើងមើលទៅទីក្រុងពីរដែលមានបឹងជុំវិញជាទីមនោរម្យផ្ដល់ផាសុកភាពឥឡូវលុបអស់អានឹងឲ្យគុយគុយលុបណាលុបលងបាត់គុយអស់អញ្ចឹងណាហ្នឹងហើយជឿគេទៅចំណិនពូប៉ុន្តែរឿងទាំងអស់ហ្នឹងវាកើតអយុធធម៌ទៅឲ្យប្រជាពលរដ្ឋខ្មែរទូទៅធ្វើបាបគេចំណិនពូចា៎ខ្ញុំដល់លេមាននៅប្រទេសអើកូនចាស់រឿងអឺលុបបឹងលុបអីលុបទីក្រុងឡើងរហូតដល់ទៅលេខទីក្រុងហ្នឹងហើយអ្នកដែលចេញមុខតស៊ូទាមទារឲ្យពិចារណាសារឡើងវិញហ្នឹងគឺសកម្មជនបរិស្ថានទាំងអស់រួមទាំងមេដាធម្មជាតិអីជាដើមហ្នឹងឯងក៏ចាក់ដែរតែងតែចេញមុខរិះគន់ហានិភ័យការលុបបំផ្លាញបឹងធម្មជាតិការចង់លុបបំបត្តិកាត់បឹងកោះកុងក្រៅឬក៏ស្ទឹងអរ៉ៃហ្នឹងឲ្យទៅកាន់ឯកជនឬក៏ឲ្យទៅក្រុមហ៊ុនចិនវិនិយោគហ្នឹងគឺពួកគាត់ទាំងអស់ហ្នឹងឯងដែលជាអ្នកចូលរួមការពារប៉ុន្តែអ្នកដែលចូលរួមការពារធនធានធម្មជាតិបរិស្ថានទាំងអស់នេះมันត្រូវបានលើកទឹកចិត្តมันទទួលបានការសរសើរពីរដ្ឋាភិបាលដែលតែងតែអួតខ្លួនឯងថាស្រឡាញ់ការពារបរិស្ថានហ៊ុនសែនហ៊ាននិយាយថាការពារប្រៃឈើឲ្យបានបើមិនបានទេកាត់ក្បាលខ្លួនឯងចោលដូច្នេះយុវជនអ្នកការពារបរិស្ថានទាំងអស់ហ្នឹងគឺជាអ្នកចូលរួមចំណែកកុំឲ្យហ៊ុនសែនក្តាច់ក្បាលប៉ុន្តែហ៊ុនសែនបែរជាចាប់ពួកគាត់យកទៅដាក់ឃុំខ្លួនទៅវិញពីព្រោះហ៊ុនសែនប្រកាសតែបើការពារប្រៃឈើមិនបានគាត់កាត់ក្បាលចោលអញ្ចឹងដើម្បីកុំឲ្យហ៊ុនសែនកបត់ក្បាលក្មេងៗទាំងអស់ហ្នឹងគាត់ខំជួយការពារបរិស្ថានវាទៅជាធ្វើទុកបុកម្នេញចាប់ពួកគាត់ទៅវិញគុំចាស់ហ៊ុនសែនចំជាចូលម៉ាស៊ីនក្បាលខ្លួនឯងការពារមិនបានដល់គេជួយការពារក្បាលបានគង់បែរជាចាប់ពីដាក់គុំអាហ្នឹងអកតញ្ញូហ៎ខ្នាមនុស្សហ៊ុនសែននេះមនុស្សអកតញ្ញូហ៎សន្យាសត្វកាត់ក្បាលនឹងកាត់ដៃកាត់ដៃស្ដាំចូលណាបើសញ្ញាអោយសំនឹងស៊ីចូលស្រុកឆ្នាំ2012ដល់ខ្លួនឯងវាចាល់ច្រកសញ្ញាអោយគេណាសញ្ញាអោយអត់ហ៊ានកាត់ប៉ុន្តែអាមួយដែលត្រៀមថាបើហ៊ានចូលគេកក្បាលអត់កបងដល់ថ្ងៃនេះអានឹងវាមិនត្រឹមថាកក្បាលធម្មតាទេកក្បាលហើយយកអាចលៀបលឺអាក្បាលតងលឹងទៀតអាសយសភាពតាមហ្នឹងសយសភាពណែអូគុំចាស់និយាយទៅរឿងអាភាពនេះកណាឆ្លល់វាថាអឹមពេលដែលហ៊ុនសែនចេញខ្លាំងពីរឿងប្រេកជីកហ្នឹងឃើញគេខំនិយាយប្រមានគម្រាមកំហែងយួនខ្លាំងមែនតើណាគុនចាស់ប៉ុន្តែឥឡូវថ្មីថ្មីនេះឃើញយួនមួយក្បាលហ្នឹងវាមិនដឹងជាសង់ឬក៏អីតែណាមិនស្គាល់ទេប៉ុន្តែឃើញគេយកមកបង្ខោះឃើញវាមើងងាយខ្មែរយើងប៉ុន្តែអត់ទាន់ឃើញអាភៀបអត់ទាន់ឃើញអីហ្នឹងចេញមកប្រតិកម្មឆ្លើយបកទៅពួកហ្នឹងសោះអញ្ចឹងគុនចាស់ក្រែនពួកហ្នឹងបច្ចុប្បន្នកំពុងតែតែគឺថ្មីដាក់ពួកយួនស្រាប់ទៅហើយក៏មិនអត់ឃើញពួកអាភៀបអីចេញមកប្រតិកម្មរឿងអាសង់មើងងាយរឿងយួនមើងងាយខ្មែរហ្នឹងគុនចាស់ព្រោះវាមិនបានផលធំពួកអាភិបលីកភួយណាណាបើបានមុខឲ្យមិនបានផលអាភិបលីកភួយធ្វើហើយសូមបីតាសន្យាកក្បាលលៀបអាចលើក្បាលតងល់ក៏វាសន្យាដែរព្រោះវាមិនបានធ្វើហើយរឿងបញ្ហាប្រឆាំងជាមួយយូននេះណាយើងឃើញមោតាំងពីបណ្ឌិតតាំងពីអ្នកកសែតតាំងពីក្រុមអ្នកដែលស៊ីពេនៅក្រៅប្រទេសមកជំនួសធំឥឡូវអាក្រុមអ្នកត្រៀមកក្បាលណាតើអ្នកដែលសន្យាកក្បាលមានតែម្នាក់នៅស៊ីមជូឬក៏មានមុនមកថាវាធ្វើតាមគ្នាទេពួកអាសន្យាកក្បាលនេះណាហើយអាធ្វើអាសន្យាកក្បាលនេះគឺគ្រាន់តែចង់បង្ហាញថាខ្លួនឯងមានស្វាមីភក្ដីចំពោះគ្រួសារតកូលហ៊ុនទេណាហើយមីមួយវិញភេទនេះក៏ដូចគ្នាដែរវាសន្យាកក្បាលនឹងវាមិនមែនមកពីវាមានភក្ដីភាពនឹងជាតិខ្មែរទេណាមកពីវាចង់លៀងខ្លួនដែលវាជាហ៊ុនសែនពេញមិត្តឡើងប្រហែលឆ្នាំហ្នឹងហ្នឹងឯងប៉ុន្តែវាជីហ៊ុនសែនហ្នឹងវាថាជីដើម្បីឲ្យវាមើលឃើញថាវាជាមនុស្សរបស់ហ៊ុនសែនហើយឲ្យហ៊ុនសែនអុយតម្លៃថាការលះបង់របស់វាជាមួយគណៈបកចាំងដើម្បីឲ្យវាបានកកបានថ្ងៃទី5ខែសីហានេះអញ្ចឹងមិនមែនមកពីអ្នកណានិយាយមិនមែនមកគីដូឈ្មោះអុយមិនអីទេគឺសារធាតុវាសារធាតុក្រុមកកបាក់អញ្ចឹងនៅពីលដែលលោកសង់ឬក៏ពួកក្បាលតងលមកអង្គជនជាតិយូនហ្នឹងមកប្រមាថខ្មែរសារធាតុនេះគួយវាមិនធ្វើព្រោះវាមើលឃើញថាអាវីដែលវានិយាយប្រមាណថ្ងៃកន្លងទៅរឿងប្រេកជីហ្វូណុនណាត្រូវបានហ៊ុនសែនគេយកទៅពមៀនតែកុំធ្វើអានឹងអញនិយាយបោកខ្មែរតាហើយមកខំបន្ទោអីអញបោកខ្មែរមកប្រោតតាណាអញ្ចឹងដល់វាដឹងថាហ៊ុនសែនបោកបានអាភិបលេខពួយវាដឹងខ្លួនក៏វាអត់ហ៊ានធ្វើប៉ុន្តែយើងមើលឃើញក្រមយុវជនមេដាធម្មជាតិគិតបានជួយរឿងពីរធំធំជួយរឿងទី1គឺជួយការពារក្បាលហ៊ុនសែនចាំឲ្យហ៊ុនសែនកាត់ក្បាលព្រោះការពារប្រេមិនគោះអញ្ចឹងយុវជនទាំងអស់នោះគូទទួលបានមីដៃលើកទឹកចិត្តពីហ៊ុនសែនព្រោះធ្វើឲ្យក្បាលហ៊ុនសែននៅបានបន្តអំណាចឲ្យកូននេះចំណុចទី1ចំណុចទី2ដែលក្រុមយុវជនបានធ្វើយ៉ាងល្អអស្ចារ្យគឺការពៀធនធានដែលជាសម្បត្តិរបស់ខ្មែរហើយឲ្យប្រើប្រាស់ដើម្បីខ្មែរប្រើប្រាស់ឲ្យមានចេរភាពប្រើប្រាស់ឲ្យមានចេរភាពនឹងគឺជាគោលការណ៍របស់អង្គការសហជីវជាតិគេហៅថា sustainability development sustainable development គេហៅថាជាគោលការណ៍អភិវឌ្ឍឲ្យមានចេរភាពអង្គការសហជីវជាតិគឺបានពង្រឹងអានឹងឲ្យចាប់ត្រឹមឆ្នាំ2030នឹងចាប់ហើយ
ប៉ុន្តែមកដល់ឥឡូវនេះឆ្នាំ2024សល់6ឆ្នាំទៀតតើហ៊ុនសែននិងហ៊ុនម៉ាណែតនេះអាចធ្វើឲ្យមានការអភិវឌ្ឍមានជារាភិបទេអត់អាចមានជារាភិបទេព្រោះបឹងលុបតលីលុបស្ទឹងលុបសមុទ្រលុបហើយយើងមើលមកឃើញថាមរតកដែលហ៊ុនសែនបានបន្សល់សិតរឿងស្មូគ្រោកមកដល់ហ៊ុនម៉ាណែតនេះហ៊ុនសែនកាលនៅកណ្ដាលលុបឆ្នេរអូឈើទាលលុបតលីមីកុងកណ្ដាលុបស្ទឹងសង្កែលុបបឹងតមុកលុបបឹងតំពូនលុបបឹងស្នោលុបបឹងបាយាបលុបបឹងរៀងលុបបង្កក់សត្វតែជាមរតកដល់ពេលហ៊ុនម៉ាណែតមកមិនបានទិនឈប់រឿងលុបបឹងឯណាមិនត្រឹមតែដាក់ផែនការលុបបឹងទេថែមទៀងទៀងយកកោះកុងក្រៅដាក់អយក្រុមហ៊ុនឯកជនយកទៅអភិវឌ្ឍដែលប្រជាពលរដ្ឋទូទៅអាចប្រើប្រាស់ទីនោះបានក្នុងគោលដៅទេសចរក្នុងនាមជាម្ចាស់ស្រុកមិនអាចចូលទៅលេងកន្លែងនឹងបានទើបតែទិញសម្បត្តិក្រុមហ៊ុនបានចូលទៅលេងបានដោយសារពួកយុវជនមានដើមធម្មជាតិគិតមើលឃើញថាទង្វើដែលហ៊ុនសែនបានធ្វើកន្លងមកជាទង្វើខុសហើយគិតអត់ចង់ឲ្យហ៊ុនម៉ាណែតខុសដូចអូវទេគិតបានជួយរក្សាក្បាលហ៊ុនសែនមិនឲ្យកាត់ហើយហ៊ុនសែនមិនកែមិនជួយការពារគិតឲ្យមិនកែអំពីទង្វើការព្រីទៅគិតមកជួយហ៊ុនម៉ាណែតម្ដងអញ្ចឹងក្រុមយុវជនទាំង5នាក់ណាគិតជួយហ៊ុនម៉ាណែតឲ្យមានកិត្តិយសហេបើសិនជាក្នុងការដឹកនាំរដ្ឋាភិបាលរបស់ហ៊ុនសែនការពារព្រីមិនគង់ហើយហ៊ុនម៉ាណែតអាចកែប្រព័ន្ធដឹកនាំរដ្ឋបានការពារព្រីគង់ណាគឺក្រុមយុវជនទាំងអស់នេះគិតមានចំណែកដែលធ្វើឲ្យហ៊ុនម៉ាណែតមានកិត្តិយសទុយទៅវិញក្រុមមនុស្សអ្នកគ្រប់គ្រងហ៊ុនម៉ាណែតមួយចំនួនរុញហ៊ុនម៉ាណែតឲ្យធ្វើទឹកធ្វើរបាយការណ៍ឲ្យហ៊ុនម៉ាណែតច្រឡំអំពីការប្រឹងប្រែងថែរក្សាធនធានរបស់ជាតិហើយរហូតមកដល់ម៉ោងនេះណារបាយការណ៍គេបានលើកឡើងថាចំនួនករណីនៃការកាប់ព្រៃបានធ្លាក់ចុះយ៉ាងគំហុកគួរឲ្យកត់សម្គាល់អស់ព្រៃកាប់ចំណុចទី1ចំណុចទី2របាយការណ៍គេកាលពីគេធ្វើថ្ងៃទី1កក្កដានេះពីរឿងទិវាមច្ឆាជាតិឃើញអាមួយនឹងគេលេងត្រីដែរនឹកឃើញអាមួយនឹងលេងត្រីឃើញអាមួយនឹងលេងត្រីនឹកឃើញមីងវាលេងកពើនៅអង្គរវត្តចឹងចុះពួកវាធ្វើតែអញ្ចឹងពួកសដែងពួកអសម្លាញ់នៅពេលដែលគេធ្វើទិវាអបអសាទរទិវាមច្ឆាជាតិហ្នឹងគេប្រកាសរបាយការណ៍ថាអត្រានៃត្រីផ្សោតស្លាប់នៅអេខេត្តនេះបានតិចចុះមកពីផ្សោតវាងាប់អស់ហើយចិត្តអស់ហើយគុនកណាចិត្តអស់ហើយតែចិត្តអស់ហើយវាចំនួនងាប់វាធ្លាក់ចុះចឹងណាវាមិនដែលអាសត្វចិត្តអស់ពីទន្លេហើយទៅមានចំណុចកើនចំនួនសត្វងាប់វាអត់អាចទៅកណាអញ្ចឹងសរុបមកវិញរឿងហ៊ុនម៉ាណែតដែលដើរមកដល់ម៉ោងនេះបានប្រមាណជាចិត្តមួយឆ្នាំពេញបបោនេះព្រោះវាខែកក្ដានេះមួយឆ្នាំហើយព្រោះបោះឆ្នាំខែកក្ដាកណាអញ្ចឹងវាបោះឆ្នាំថ្ងៃទី3ឥឡូវវាចិត្តដល់ថ្ងៃទី3វិញហើយវាបាន11ខែជាងហើយវាចិត្តបានមួយឆ្នាំមួយណាការដឹកនាំរបស់វាចិត្តមិនបានមួយឆ្នាំមួយនេះណាវាអត់ទិនមានប្រយោជន៍ដុំកំភួនធ្វើស្អីឲ្យចាញ់ជាស្នាដៃទេប៉ុន្តែអាមរតកដែលសល់ពីអូយើងឃើញទីមួយគឺអូតនឹងក្រោយពីហ៊ុនម៉ាណែតបានកាន់ការជានាយករដ្ឋមន្ត្រីមកប្រជុំថ្ងៃទី1នៅអង្គការសហប្រជាជាតិគឺចាញ់អាកលាអូតដោយអូអានេះអូតដោយអូប៉ុន្តែអូមិនទិនបានអូតកាត់រូបដាក់លើដងផ្លូវទេអាកូនអូតកាត់រូបដាក់លើដងផ្លូវអូនេះបងអូតអយអាកូនអូតតាមដងផ្លូវអូនេះយកទៅបង្ហោះគឺនៅតំបន់ខេមស្វាណាឃើញអានេះអូតកូនអ្នករៀបចំផែនការអូតអូនេះបងអូតហើយថាគូអុយមានមោទនភាពណាស់សិស្ស West Point ថាសិស្សទៅពីតំបន់ West Point ហើយឥឡូវនេះកំពុងលិចរូបតដេតនៅលើដងផ្លូវកណ្ដាលទីក្រុងបាងកកស្រាប់គេកាយជាមួយទីក្រុងញូវយ៉កទីក្រុងញូវយ៉ករូកាតគេណាហើយអាណានេះនឹមគីអាណានេះនឹមអាចបង្ហោះឲ្យគេជឿលើរូកាតអអូនឹងណាអស័យហាអស័យហាអញ្ចឹងតាកតងរឿងអស័យហានេះហ่าញាតិញោមវាខំបង្អួតឲ្យគេប្រើ call app ហ่าបើមរតកអស័យហាអ្នកណាលូកអ្នកនឹងចេះហើយបើយើងមើលនៅក្នុងស្រុកខ្មែរខែសីហាខែកដៅអញ្ចឹងបើអ្នកណាប្រើអេបអសីហាកដៅខ្លួនហើយអារឿងនិយាយញ៉ែគ្នាក៏ដោយអារឿងនិយាយរឿងឯកជនក៏ដោយប្រយ័ត្នអសីហាយកទៅរៀបការប្រាប់អ្នកស្រុកអស់ហ្នឹងហើយហើយតើមកឃើញលោកសំរងស៊ីគិតបង្ហោះថាអសីហានឹងមកពីណាស្អីស្អីទៅប្រាប់ថាប្រែតអសីហាស្មើហ៊ុនសែនហ្នឹងហើយអសីហាហ៊ុនសែនហ្នឹងហើយយើងគឺក្រុមហ៊ុនទុកទុំនៅសហរដ្ឋអាមេរិកក្រុមហ៊ុន Facebook លោក Zuckerberg ហើយនឹងប្រធានក្រុមហ៊ុន TikTokរដ្ឋសភាអាមេរិកហៅទៅស៊ូចំឡៃឡើងលវិញមុខមិនមែនមកចេញលិខិតបញ្ជាក់បង្ខំចិត្តឲ្យប្រជាពលរដ្ឋប្រើដូចសភាទីងមុងសភាគូតមិននៅភ្នំពេញទេអាសភាគូតមិននៅភ្នំពេញវាចង់ជំរុញឲ្យប្រជាពលរដ្ឋខ្មែរដោនឡូតខូលអេបយកទៅប្រើដោនឡូតអាខូលអេបយកទៅប្រើហើយអ្នកដែលចេញមុខបញ្ជាឲ្យសភាធ្វើអញ្ចឹងអាសៃហាអាសៃហានឹងខូចអាសៃហានេះជាប្រភេទមនុស្សខូចបើថាមានកូនគុំដាក់ឈ្មោះអាសៃហាព្រោះឈ្មោះអាសៃហាពីដើមព្រោះដល់តាប់អាសៃហាមួយនេះមកខុសគេតែមួយនោះមកអាសៃហានេះហើយញាតិញោមដែលមានឈ្មោះអាសៃហានៅទូទាំងប្រទេសនៅទូទាំងភពលោកគុំខាងអីអាត្មាសណ្ដៅអាសៃហាតែមួយទេព្រោះអាសៃហាខូចតែមួយទេគណាអាសៃហាគេដតៃគេល្អអាសៃហាផ្សេងទៀតគេល្អ
คณะโคจะไปหามวยอ๋อกิมีนปะปวนกิเทรซาปะปวนกิมลุยมีนใส่เซ็งน่ะแล้วกิแกมือโกนกิแจเทรซากิเรซาเกตยุกิมลุยเบอกราดเนี่ยดติอาศัยหาเซ็งเซ็งติดอ่อนมารวยลืมรวยอาศัยหาเซ็งติดแต่อาศัยหาแบเวียงนี่หานี่โคจน่ะอาศัยหาแบเวียงนี่อาศัยหาเปียนเวียงนี่โคจตะหม่อโอ้คุณจ๊ะคณะตรึอาศัยหาเปียนเวียงคุณจ๊ะอาศัยหาเปียนเวียงอันนี้อาศัยหาเปียนเวียงนั่นตรึคุณจ๊ะก็มาจะนําជាមួយอาศัยหาเกดติโคจโคจอาศัยหาตูเต้าแย่จังอาศัยหาเปียนเวียงนึงโคจเหมือนเต้นตะหม่อញាតិញោមជនរំជាតមាបំណងថ្ងៃនេះគឺចង់បកស្រាយអំពីភាពខុសគ្នានឹងហឹង្សាតពីអូមកូនករណីរឿងចាប់យុវជនទាំង5នាក់ចា៎គាត់ប៉ុន្តែដោយសារជាប់ណាគ្រឿងក្លែមច្រើនពេកគ្រឿងក្លែមនឹងអោយញាតិញោមឆ្លោះបញ្ចាំងមើលបើទាញសាច់រឿងចំតរឿងយុវជនតំណងដូចថាវាមិនយល់សាវដាដូច្នេះសាវដាមរតកដែលអូបានធ្វើឲ្យនឹងកូនកំពុងបន្តណាសូមញាតិញោមអ្នកដែលបានច្រឡំបោះឆ្នោតអោយហ៊ុនម៉ាណែតដោយបោះអោយអូឲ្យទេអោយកូនឥឡូវនេះ2027និង2028ចាប់ពីថ្ងៃនេះទៅចិញ្ចឹមចិត្តឲ្យហើយថាវាគ្មានបំណងកែឲ្យខុសពីមរតកអូវាទេចាប់សកម្មជននៅតែចាប់ចាប់គណៈបកប្រឆាំងនៅតែចាប់ហើយមិនត្រឹមតែប៉ុណ្ណោះអង្គការពីខូប73ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាឆ្នាំ51ដោយខ្មោចហូជីមីងណាវាប្រកាសថាតាមកំចាត់ឲ្យអស់ឫសគល់ពួកអ្នកដែលបង្កើតរដ្ឋបាលក្រៅស្រុកប៉ុន្តែវាគ្រាន់តែប្រើពាក្យថារដ្ឋបាលក្រៅស្រុកឲ្យយើងជឿទេទុយទៅវិញបំណងរបស់វាបំណងរបស់អសីហាវាគិតច្បាស់ណាស់ថាមុននឹងវាលាលោកនេះទៅវាខ្លាចកូនវាការពារអំណាចអត់បានដូច្នេះវាជួយសម្អាតផ្លូវឲ្យកូនវាធានាអំណាចបានថាក្រោយពីវាងើបគ្មានអ្នកណាកាត់ទោសកូនវាតែអាត្មាសូមជូនយុបល់អាស័យហានបន្តិចថាមិនចាំប្របាក់ដើសម្រាប់អ្នកដទៃទេគឺពន្យល់អប់រំកូនធ្វើម៉េចឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យជំរុញកូនឲ្យសាងអំពើល្អក្នុងជីវិតក្រោយពីអាស័យហាងើបកូនមានពីលធ្វើបុណ្យឲ្យខ្មោចអាស័យហាចាប់អត់មានរឿងអីច្រើនទេហើយបើមកព្យាយាមបង្កើនការឈឺចាប់តាមរយៈសម្លាប់អ្នកតាទីកុំភ្លេចថាបើសម្លាប់ឪពុកកូននៅកុំភ្លេចថាបើសម្លាប់កូនចៅនៅហើយពួកអ្នកឯងយល់ថាបំផ្លាញចរន្តសំរងស៊ីឲ្យអស់ឲ្យលំអ្នកឯងធ្វើយូរហើយបំផ្លាញចរន្តសំរងស៊ីមិនមែនអ្នកឯងទៅធ្វើនៅថ្ងៃនេះទេណាពួកអ្នកឯងព្យាយាមធ្វើដាក់សំរងស៊ីតាំងពីកាល7:30មីនាម្លេះបោកក្រឹបបែករហូតដល់ងឹបរង្គាលនៅមុខវិញអ្នកឯងមិនមែនត្រឹមតែបំផ្លាញចរន្តស្មារតីប្រជាធិបតេយ្យបែបសំរងស៊ីទេសូមបីតែជីវិតលោកសំរងស៊ីក៏ពួកអ្នកឯងព្យាយាមអូសយកជីវិតសំរងស៊ីដែរប៉ុន្តែបើសិនជាសំរងស៊ីគ្មានរឹតគ្មានបរិមីស្លាប់នឹងការបោកប្រាស់នឹងបាត់ហើយដូច្នេះបំណងនៃការជីករំលឹងស្មារតីសំរងស៊ីអត់អស់ទេព្រោះមានអ្នកតចំនួនដូចអាត្មាប្រៀបធៀបថាស្លាប់ឪពុកនៅកូនស្លាប់កូននៅចៅហើយបើសិនជាយើងប្រៀបធៀបមើលការសម្លាប់ក្នុងគោលការណ៍ពុទ្ធសាសនាគឺជាការចងពីនឹងគ្នាហេតុដូច្នោះបើហ៊ុនសែនបរំខ្លាចហ៊ុនម៉ាណែតការពារឬក៏អាស័យហាបរំខ្លាចកូនអាស័យហាការពារអំណាចម្បានក្រែងវារលាយត្រឹបដែលប្លន់យកពីជាតិទាំងប្រមាណគេយកមកបណ្ដោយជាតិវិញណាបើមានការព្រួយបារម្ភប្រភេទនោះសូមគុំបន្តធ្វើអំពើហិង្សាដាក់ជន់ស្លូតត្រង់តទៅមុខទៀតខ្ញុំដែលលេជួយទាញយកវីដេអូស្រីស៊ីណាយកមកដាក់ព្រីបធីបដើម្បីឲ្យអាត្មាបង្ហាញញាតិញោមជនរំជាតិអំពីភាពខុសគ្នារវាងការចាប់អុកញ៉ានិងការចាប់យុវជនមេដាធម្មជាតិដែលទោះកំហុសមួយជាបាត់អក្រិតមួយក្រិនតេជាឆន្ទៈផ្ទុយពីរដ្ឋាភិបាលដោយគ្មានទោសហើយមានការកឹមពៀដោយច្បាប់រដ្ឋធម្មនុញ្ញមានការកឹមពៀដោយសេចក្តីប្រកាសជាសកលប៉ុន្តែក្រមមេដាធម្មជាតិត្រូវបានគេយកទៅកាត់ទោសដេញចាប់ដូចជាជនអក្រិតដេញចាប់ខ្លាំងជាងពួកពាលាបាត់សាទៀតទី1ប្រើប្រាស់កម្លាំងច្រើនលឹះលុបចាប់យ៉ាងតក់ក្រហល់ដោយហិង្សាប្រមាថមើលស្មារតីរបស់ពួកគិតដែលជាជនស្លូតត្រង់ណាអើគុំចាស់ក្នុងពេលចាប់នឹងមានអាម្នាក់មួយអាវក្រហមនឹងគឺវាឆ្លៀតមកបន្លំបៀនបៀតបៀនទៅលើរាងកាយរបស់កញ្ញាអមគុនធាមិនមែនគុនធាទេគឺរស្មីកណាគុំចាស់ចាំមើលម្សិលទៀតនេះអាមួយមុខខៀវអាវក្រហមកលីកលានេះគុំចាស់នេះអាមុខខៀវនេះគុំចាស់អាមួយនឹងឯងនឹងឃើញនឹងឯងណាប៉ុន្តែតើម៉េចចង់បង្ហាញញាតិញោមអំពីភាពអយុត្តិធម៌3ចំណុចនៅក្នុងការចាប់នេះលើកទី1គឺប្រជាណែពួកសកម្មជនទាំង5រូបនោះណាគាត់បដិញ្ញាថាមិនរត់តណ្ណាចាប់គាត់ចោះណាហេតុអីក៏ប្រើកម្លាំងលើសលុបមកចាប់គាត់យ៉ាងងឿនតក់ក្រហល់ដោយហិង្សាចំណុចទី1ចំណុចទី2គឺឌីតឌីនមកលើគេខ្មាស់ស្ត្រីភេទហើយនឹងការបែរនេះចាប់ច្បួយកចាប់ច្បួយកក៏វាទាក់ទងនឹងករណីហិង្សាដែរប៉ុន្តែចំណុចទី2នឹងគឺថាឌីតឌីនមកលើក្មេងស្រីដែលក្រុមសិលធឿជាអញ្ញាធម៌មិនអាចធ្វើយ៉ាងបានទេហើយក្នុងការចាប់នេះគេត្រូវបែងចែកកម្លាំងប្រុសទៅចាប់ប្រុសស្រីចាប់ស្រីប៉ុន្តែនេះពូអាក្រុមអស់នេះក្រុមបាត់ដៃទី3ប្រឡំទៅចាប់នឹងស្រីគេដែរហ្នឹងចំណុចអយុធធម៌ទី2ចំណុចអយុធធម៌ទី3វាមាន
พียบข้อเนี่ยอายุจะเทติใบคือเพียบข้อเนี่ยระเวียงจนสลดตรังหนึ่งออกประเดจจวนจนสลดตรังเมียนแต่เพียสาอังวอหนึ่งกาสเนสมอิเดซาพอลประโยชน์รุ่งให้ประจับปุกเกิดก็จับแต่จ่อแต่จับโดยสูรปุกเกิดบ้านเตรียมครูนอิจับให้ปันแต่เพียบข้อเนี่ยเราตะโคดูเจียกันในโอญาได้ยมดเลบันดับบางไงอิมือหนึ่งต่อมาสังเวชจัดเมนเทนโนปิลเดลเคยอยู่ไปจนเมียนกาเลียบบ้องให้ปีเลปุอัญญาโทติจับปุกเกิดเกิดลื้อเลิงท่าครูซาเนี่ยเองรู้สกสูรนะยมมันเตรียมเตี้ยกาสกสูรโดยครูซาเนี่ยเองเต้ยมเกินแต่จ้องรุ่มจำในดับใบกาปีทุนเทียนเด็กแม่เมียนปนนั่งให้อยู่จนได้โชยุมกลอยกินนะเกิดท่าเกิดมันบอกบองจมโฮเต้เกิดสลายปฏิเกิดเกิดสลายสมบัติเชียร์บอกเกิดเกิดสลายปฏิจิตติเกิดสลายจิตติมนุนี่ให้แดดมามือเคยท่ากาปรังเปิมปื้อหังซาปีอปุกมาดอลโกนปีโกนไอ้บรรทออแต่เจ้าบ่ยืนดอกใส่บรรจงก็ปนเต้สมารถใดในกาต่อสู้วิ่งนะปุกโอนโอนใส่ใส่ต่อหนึ่งนะชื่อจับปนเนี่ยมันเหม็นกี่ชกได้สายจับปรำเนี่ยนึงเต้ขมันเอาตู้เตียงไปพบลูกกี่มือเคยไอ้แล้วต่อมาวัดพนมเสร็จขนมเนียมเจียคณะกรรมการขนมเนียมเจียประสงวัดพนมเสร็จหนึ่งเจงถาวิกาช่วยปกเกิดประจำแขกตุ๊กติ๊กตุ๊กดูดังยังนากระดอยคือยืนเถื่อไอ้ต่อมาบานเถื่อปนตอปนตอมูตะละหดเฮ้ยต่อมามันโซสไดเต้โนฟิลเดลอาตมาบานรูมจำแนกจำมวยหนึ่งอยู่อีกโดยดาราวุฒิโมสนาเวิร์ดอาตมาเมียนอนุกสาวรีนึ่มดาราวุฒิเต้าหกกาแฟเป็นดาราวุฒิกรุนเฮ้ยนึ่มดาราวุฒิเดลีอัดเต้าตีกรงเต้ดาราวุฒิอัดโจจัดตีกรงเต้ดาราวุฒิโจจัดตะมือปรีตะมือบังโดยฉะนั้นนึ่มก็เดมือตะบังเต้เป็นเลยเกิดโมซาเดอร์ดัมริกเฮ้ยมันเมียนวิปเดสไรมันเมียนเมียนในถ้าอ้อนึงกีจับกรมอยู่อีกชนตะครามนี่มันเมียนวิปเดสไรตรังท่าอาตมาบานรูมจำแนกอาตมาบานช่วยให้ตมาคราวปีตมาบานจุยตามจำเนกได้ตมาทวีขนมเนียมจิตแม่มารูปอาตมาร่วมจำเนกสร้างกูรบสมารถได้ในการเลี้ยบองระบบปุกเกิดให้เงียบโยมจนดวงจิตเบอร์จ้องเทระซาจิตไอ้กวงยิงเต้าโจร่วมจำเนกส้มเงียบโยมจนรวมจิตแม่ก้มปรารถนาจ้องเกิดจิตแม่แต่มันแค่ปีไงนี่ประหยัดแม่ทัดนกรมกูกาได้กรมฮานอยที่จังโยตะกรบกรงเบอร์เกิดจิตแม่จิตแก่ฮานอยเบอร์ปรารถนาจ้องเกิดจิตแม่มันแค่ปีไงนี่ประหยัดเธอชเกฮานอยเงียบโยมชเกฮานอยคือลมบะสำหรับปุยงนะชเกฮานอยมันข้อปีดำแต่องเตะจะน้อยตีมวยจะน้อยตีปียื่นเต้าโจรุ่มจำแนกจมวยหนึ่งกรมยุบไปชวนแต่เกิดบานเธอเปลี่ยนลิกรรมดำใบเจี๊ยนนี่คือยื่นโดรูปเพียบในเฟซบุ๊กของยื่นดักกาเกิมโตรดบักปุกเกิดรุ่มจำแนกปนังทอมเงียบโยมอัดขาดลุยอัดขาดเอาไว้ตั้งอ๋อปันแต่ปรับปีพบลูกขาปุ่นเนี่ยได้เชี่ยปุ่นแต่เนี่ยเกี่ยเตียงปรามรูปคือเชี่ยมนุษย์บริสุทธิ์โดยเชี่ยจำนองเชิงสืบพื้นได้ปุ่นเกิดบันเสตามนุษย์ได้เกี่ยวต่อแก่เปรย์มันดังเชี่ยแก่เกี่ยแก่เปรย์อย่างนาเต้ปีปุ่นปุ่นเกิดเวลาอ้อสับเฮ้ยมันดังเชี่ยแก่เสยเฮ็ดโดยเฉพาะให้บันปุ่นเกิดเสยสืบพื้นได้จำนองเชิงท่ามนุษย์ได้เกี่ยวต่อแก่เปรย์เงียบโยมเบิดดังท่าปุ่นเกิดเชี่ยมนุษย์บริสุทธิ์ให้เกี่ยวเกิดต่อไปแก่เปรย์เบิดโยมจังเกิดเชี่ยแม่ตีมวยคือแก่ตามตนเกยเตปันตมานึงเถื่อตมาเคยกี่เถื่อจรนគ្នាហើយអំពីរូបភាពរបស់ក្រុមយុវជនទាំងអស់នេះបើសិនជាយើងគ្មានលទ្ធភាពជួយពួកគាត់ជាលក្ខណៈសេដ្ឋកិច្ចទេដោយសារសេដ្ឋកិច្ចជាតិយើងវាអន់ការជួយរបស់ពួកយើងទី1គឺជួយបដូររូបភាពយើងដើម្បីបង្ហាញស្មារតីរួមតស៊ូជាមួយពួកគាត់យើងរួមទាំងអាត្មាផងមិនក្លាហានហ៊ានចូលគុកតែក៏មានស្មារតីក្លាហានហ៊ានគ្រប់គ្រងពួកគាត់ឃើញចឹងឡើងញាតិញោមចាប់តាមដូ Facebook គ្រប់គ្នាដើម្បីបង្ហាញពិភពលោកទាំងមូលថាអ្នកគេជឿចាប់ហេតុអីអង្គការអន្តរជាតិគេហ៊ានអោយពៀនរង្វាន់អោយក្រុមយុវជនទាំង5នាក់នឹងទៅលើកពៀនចោះយើងក្នុងឋានៈជាខ្មែរដែលពួកគាត់ការពៀនធនធានខ្មែរដើម្បីខ្មែរដែរគ្រាន់តែដូររូបភាពមកសន្លឹកមិនធ្វើបានក្រែងប្រាថ្នាចង់កើតជាខ្មែរបើប្រាថ្នាចង់កើតជាខ្មែរគេមានស្មារតីជាខ្មែរការពៀនមរតកដើម្បីខ្មែរប៉ុណ្ណឹងមិនធ្វើកើតញោមលើកដៃមួយធ្វើអោយបានធ្វើទាំងអស់គ្នានេះជាចំណុចរួមចំណែកទី2រួមចំណែកទី3ត្រូវព្យាយាមចែករំលែកគំនិតរបស់ពួកគាត់រូបភាពនិងសកម្មភាពរបស់ពួកគាត់តាមពេលវេលាសមរម្យហើយព្យាយាមចែករំលែកតាមបណ្ដាញផងបណ្ដាញសង្គមផងបណ្ដាញសង្គមមនុស្សផងជួបអ្នកណាដែលមានឆន្ទៈមានគំនិតជាមួយនឹងជាតិនិយាយរឿងការតស៊ូនឹងប្រាប់បើសិនជាយើងមិនហាមឺតទេមនុស្សនៅតែមិនចូលរួមតាមដានមិនចូលរួមស្ដាប់មិនចូលរួមដឹងឮពីជាតិញាតិញោមជនរួមជាតិបើជាតិរបស់ខ្លួនយើងមិនចូលរួមដឹងឮអុយថាគេដឹងឮជំនួសយើងសូមកុំដេកអុយធូបបួងសួងចាំបួងសួងបួងសួងចាំអីសេះកុំអុយធូបបួងសួងចាំអីសេះទឹកដីយើងមានតែយើងទេកាពីបើយើងមិនកាពីទេទឹកដីយើងមិនគង់វងទេញាតិញោមជនក្នុងជាតិហើយញាតិញោមសូមទាញយកការឈឺចាប់អំពីករណីអក្រិតជនសម្លាប់មនុស្សគេកាត់ទោសត្រឹមតែ10ឆ្នាំតាមចិត្តគេថាច្រើនទេផងទាំងរដ្ឋមន្ត្រីក្រសួងយុតិធធនិងនាយករដ្ឋមន្ត្រីតាមជើងខោអូ
គេថាมันអាចធ្វើលឺពីច្បាប់បានទេព្រោះច្បាប់បានធ្វើប៉ុណ្ណោះចោះអាក្មេងម្នាក់ដែលកាប់គេនៅខេត្តកណ្ដាលហ្នឹងមិនក៏កាប់ទូមួយជីវិតកាប់នឹងខ្វែវសោះហ្នឹងចោះអានេះអោញាអាស៊ីតកំភ្លើងនឹងចង្កេះដេញបាញ់បាហាពេញផ្ទះមិនបានកាប់ទូមិនកើតមកពីគេជាអ្នកដែលមានប្រយោជន៍រួមអត់ខ្ញុំចាំមកពីខ្ញុំចាំមកពីអាមួយមានខ្វែវហ្នឹងគាត់មានជុំកន្លងខ្ញុំចាគាត់មានជុំអត់មានដុំដុល្លារគាត់មានជុំកន្លងគឺដុំដុល្លារនេះគឺជាការបង្ហាញថាគ្រូសាហ៊ុនសែនគ្មានបំណងដូរមរតកគេទេមរតកទាំង4ដែលអាត្មារៀបខាងដើមគឺគេបន្តធ្វើទៅមុខទៀតដើម្បីដូរមរតកនេះចោលឲ្យទៅជាមរតកជាតិខ្មែរបានស្មារតីទាំង3ដែលអាត្មាបានលើកមិញគឺស្មារតីយុវជនទាំង5នាក់នេះបើយើងការពារដីខ្មែរបានគង់តែគេបំផ្លាញទុនធានខ្មែរអស់វាលំបាកក្នុងការសាងជាតិយើងឲ្យបានរុងរឿងមកវិញណាយើងត្រូវរួមការពារទាំងដីខ្មែរការពារទាំងសម្បត្តិខ្មែរការពារទាំងមនុស្សខ្មែរបណ្ដោះមនុស្សខ្មែរបានយើងអាចការពារត្រឹបយើងបានមានជារាភិបមានន័យថាយូរវែងបើយើងមិនធ្វើប៉ុណ្្នឹងទេយើងការពារអត់គង់ទេចំណិនពុកអញ្ចឹងអាត្មាគិតថាអាត្មាចូលរួមប៉ុណ្ណេះផ្ដាល់ទស្សនៈគណិតមកប៉ុណ្ណេះដូចជាសំរុំលមុំនឹងបញ្ចប់ឲ្យអាត្មានៅនេះវាមក2ដំណប់បាត់ហើយនិយាយវឹកមាត់ហ្នឹងគណៈគុនចាតើគុនចាគណៈក៏ចង់ឆ្លៀតឱកាសនេះចង់ប្រាប់បងប្អូនថាការចូលរួមជាកម្លាំងចិត្តដល់យុវជនបរិស្ថានទាំងអស់នេះគឺជារឿងល្អសម្រាប់ពួកយើងទាំងអស់គ្នាដែលមានលទ្ធភាពហើយបើយើងអាចបដូរ profile បានអាចបដូរបានហើយបងប្អូនខ្លះទៀត profile គាត់ដែលចុះសញ្ញា TikTok ខៀវហ្នឹងដូចជាពិបាកបដូរក្នុង Facebook ហ្នឹងដូចជាពិបាកបដូរមែនតើប្រហែលជាបដូរពួកខ្ញុំកណាស់ព្យាយាមបដូរដែរប៉ុន្តែផ្ទុយអត់ដល់បានវាអត់ approve ឲ្យដោយសារតែយើងមានសញ្ញា TikTok ខៀវវាឲ្យយើងដាក់តែ profile រូបយើងទេព្រឹងមួយទៀតបងប្អូនដែលមានចិត្តចង់ចូលរួមជួយយុវជនទាំងអស់ហ្នឹងបងប្អូនអាចចាក់តងទៅគុណចាក់តលទៅវត្តភ្នំសរិយផ្ទាល់សម្រាប់ពេលហ្នឹងគឺចូលរួមតាមរយៈគុណចាស់ហើយខ្ញុំក៏ចង់ឆ្លៀតឱកាសហ្នឹងប្រកាសប្រាប់ឲ្យបងប្អូនឲ្យមានចិត្តចូលរួមហើយខ្ញុំក៏ចង់បង្ហាញបងថាទោះបីជាយើងឈឺចាប់ទៅនឹងការចាប់ខ្លួនយុវជនទាំង5រូបអ្នកទាំង5រូបកត្តាឋានរបស់អង្គការមេដាធម្មជាតិពិតមែនប៉ុន្តែខ្ញុំមានការកោតសរសើរពួកគាត់ហើយក៏មានក្តីសង្ឃឹមដែលខ្ញុំគិតថាហ៊ុនសែនព្យាយាមបំបិតសម្លេងអ្នកនយោបាយបំបិតសម្លេងអ្នកប្រឆាំងចំនួនមុនហ៊ុនសែនមកក្រាបរហូតមួយជីវិតហ៊ុនសែនហ្នឹងគឺវេទនាហត់នឹងខំបកដើបង្ក្រាបអ្នកដែលតស៊ូអ្នកដែលស្រឡាញ់យុត្តិធម៌ឯងគឺពេញមួយជីវិតហ៊ុនសែនជីវិតនយោបាយរបស់ហ៊ុនសែនរហូតដល់ថ្ងៃចិត្តត្រឡប់ទៅវិញហ្នឹងក៏នៅតែឈឺក្បាលទៅនឹងការតាមជាយឹមបង្ក្រាបអ្នកដែលស្រឡាញ់ភាពយុត្តិធម៌ស្រឡាញ់ធម្មជាតិអីហ្នឹងដូច្នេះចង់បញ្ជាក់ថាអ្វីដែលហ៊ុនសែនធ្វើកន្លងមកវាដូចជាវែកចោលអញ្ចឹងបងប្អូនយើងមិនអស់សង្ឃឹមទេដូចហ៊ុនសែនវែកចោលអញ្ចឹងហ៊ុនសែនប្រោវិធីគ្រប់បែបយ៉ាងបិទមិនអោយលោកប្រធានសំរងស៊ីនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានវត្តមានធ្វើនយោបាយនៅក្នុងប្រទេសខ្មែរដែរហ៊ុនសែនខ្លាចពីវត្តមានរបស់ពួកគាត់ប៉ុន្តែទោះបីជាបិទក៏ប៉ុន្តែយើងឃើញស្រាប់តែយើងឃើញមានយុវជនក្មេងៗទៅតែអាយុ20ជាងពួកគាត់មិនមានឆាកនយោបាយមានអីទេប៉ុន្តែគាត់មានសក្តានុពលក្នុងការស្រឡាញ់ថែរក្សាធនធានធម្មជាតិគ្រាន់តែប៉ុណ្្នឹងក៏ហ៊ុនសែនចាត់ទុកថាពួកគាត់ជាហានិភ័យទៅដល់ហ៊ុនសែនទៅដល់ហ៊ុនម៉ាណែតដែរដូច្នេះចង់បញ្ជាក់ថាយើងមិនអស់សង្ឃឹមទេគឺយើងនៅមានយុវជនយើងនៅមានពលកថ្មីលូតលាស់ជានិច្ចពលកអ្នកប្រជាធិបតេយ្យអ្នកដែលស្រឡាញ់សេរីភាពអ្នកដែលស្រឡាញ់ធនធានធម្មជាតិគឺមានគ្រប់សម័យកាលលោកប្រធានសំរងស៊ីគាត់មានអាយុច្រើនឥឡូវនៅមានខ្ញុំកណានៅមានគុណម្ចាស់បុត្រមន្តិញដែលវ័យយើងនឹងមកជន់វាវ័យកដាលនឹងយើងសម្រាប់ត្រៀមបន្តទៅទៀតឥឡូវនេះយើងឃើញមានយុវជនទាំង5រូបវ័យក្មេងយុវក្នុងវ័យយុវជនអាយុទៅតែជាង20ឆ្នាំឆន្ទៈនឹងទឹកចិត្តរបស់ពួកគាត់នឹងមួមុតក្លាហានគូឲ្យគោរពមែនតើតាំងចំណុចនេះដែរថាដែលធ្វើឲ្យពួកយើងនៅតែមានសង្ឃឹមនៅតែមានទឹកចិត្តក្នុងការធ្វើដំណើរដោយក្តីសង្ឃឹមថាប្រទេសកម្ពុជាយើងមិនអាចបាត់បង់មិនអាចបន្តឲ្យជនផ្ដាច់ការគ្រប់គ្រងបានទេវាមានតែជនផ្ដាច់ការវាមានតែក្រុមគ្រួសារតកូលបំផ្លាញជាតិនឹងទេដែលគ្មាននិរន្តរភាពក្នុងការថែរក្សាអំណាចរបស់ខ្លួនមិនអាចអមតៈទេប៉ុន្តែការឈឺចាប់ការងើបឡើងស្រឡាញ់យុត្តិធម៌ស្រឡាញ់ធនធានធម្មជាតិគឺជាជំហរអមតៈគឺជាបេះដូងអមតៈរបស់ខ្មែរយើងទាំងអស់គ្នាហ៊ុនសែនមិនអាចបង្ក្រាបមិនអាចដកយកពលឹងស្នេហាជាតិស្រឡាញ់ធនធានធម្មជាតិនឹងចេញពីបេះដូងខ្មែរគ្រប់ៗរូបទេទាំងចាស់ទាំងក្មេងទាំងរួមទាំងក្នុងគណៈបកប្រជាជនដូចគ្នាខ្ញុំកណាជឿថាទង្វើហ៊ុនសែនហ៊ុនម៉ាណែតធ្វើមកលើពួកក្មេងៗទាំង5នាក់នេះណាអ្នកដែលឈឺចាប់ខ្លាំងក៏ក្នុងនោះក៏មានគណៈបកប្រជាជនឈឺចិត្តដែរឈឺចិត្តតែឃើញអាទង្វើអស់ហ្នឹងប៉ុន្តែគេនិយាយមិនកើតគេនិយាយមិនចេញគិតចាស់ខ្ញុំដលេលើកឡើងជារឿងត្រឹមត្រូវអ្នកឈឺចាប់មុនគេគឺមនុស្សក្នុងគណៈបកប្រជាជនអ្នកឈឺចាប់មួយទៀតគឺក្មេងមួយនគរហើយអ្នកឈឺចាប់មួយទៀតគឺសហគមន៍អន្តរជាតិសហគមន៍អន្តរជាតិគេចេញសេចក្តីថ្លែងការណ៍ភ្លាមក្រោយពីចាប់ក្រុមយុវជនទាំងអស់នោះដូច្នេះមានន័យថាអនុយោបាយដែលហ៊ុនសែនព្យាយាមធ្វើព្យាយាមបំបិតសិទ្ធិព្យាយាមសម្លាប់មុននេះគឺសម្លាប់អត់អស់ទេហើយហ៊ុនសែនបិទអត់ចិត្តទេបើសិនជាហ៊ុនសែនគាត់បិទចិត្តតាំងពីកាល7ក្រោយពី5 6កក្កដាព្រឹត្តិការណ៍ហឹង្សារត់ប្រហារសម្លាប់ទាហានរបស់ហ៊ុនសែនពេកម្លេះវាស្លាប់អស់ហើយម្លេះវាអស់អ្នកស្នេហាជាតិហើយនឹងចំណុចទី1ចំណុចទី2ហឹង្សាដែលហ៊ុនសែនបានធ្វើក្រោយពីបោកក្របេក30មីនាកាល7ព្យាយាមសម្លាប់លោកសំរងស៊ីម្លេះវាអស់មនុស្សហើយប៉ុន្តែទង្វើដែលហ៊ុនសែនធ្វើហឹង្សានេះណា
มันอาจสำหรับสมาร์ทได้เจ็ดนิยมหนึ่งสมาร์ทได้ในการต่อสู้บ้านได้ปลุกการชื่อจับเป็นเอาแต่เมียนดำไปเอาชกเมียนการต่อว่าชกเมียนการประชังมือครูซาฮุนเซนจมรึกเมียนตะปีกวดตีมุ้ยคือวิลเดโรปรอเจติปไตตีปีคือครูซาฮุนเซนเทิมปืนอ่อบะมุนโดยชนเตโดยยมได้เลยเลื่องทางลูกซามังซีจั๊กแต่เกิดปัญญาทัวการดอนหลังเฮมจงกรอยให้กราวปีลูกซามังซีปัญญาทัวการเจริญรถปุยยืงก่อนเอาบรรทัดเดินดำเนินต่อเลือกเพลาได้เติมเต้าได้ยิงไอเดอร์บานเกี่ยวตาเพลาจีดเพลาสังกุจีดยืงเต้าแต่ปัญญาเดินเลือกเพลาสังกุจีดยืงเหม็นสังกุลูกซามังซีเหม็นสังกุเนี่ยนาเต้คือสังกุระบาดจีดยืงสังกุจีดยืงเพลานี่เพลาระบาดจีดยืงให้ยืงเกี่ยมจ้าเจี๊ยมจ้าตึ้งจ้าได้ยะเต้าแต่เหม็นสมาร์ตได้เดินเลือกเพลาจีดเข้ามาจันดันปูจังตยินโยมเนี่ยได้ตามดานเทศนาต้องออกนี้ไปให้เราเป็นต่อตามดานโยมดาเล่หนึ่งเวทมันเต้นเชิงติดหนึ่งโจมกต่อปุ๊บโยมดาเล่อ่านคอมเมนต์ที่จำกับบ้านเนี่ยปุ๊บขณะคุณจักรนะเอาคุณจักรบ้านเฉลี่ยกัน